ំស្គាល់អស់ហើយមែនទេញោមណានៅខាងក្រោយនេះគឺកូនចៅរបស់វត្តប្រាសាទនាងខ្មៅហើយគ្រប់អង្គហ្នឹងឯងញោមមានចាស់មានក្មេងមានកលាស់មានរៀបចំកលាស់មានចិត្តើមានតូចហើយក៏សិតតែជាវីរៈបុរសផ្នែកខាងទន្ទេញធរអូប្រកែណាស់ញោមទន្ទេញបើអត់ខ្វាត់ទេអត់មានពេលសិនទៀតប្រកែណាស់ទន្ទេញនោះទន្ទេញអញ្ចឹងឥឡូវនេះថ្មរៀបរាប់ប៉ុណ្ណេះហើយមិនទេសនាខ្លួនឯងទេអ្នកសួរសួរគ្រូអង្គនេះក៏បានគ្រូអង្គនេះក៏បានសេះសិគ្រីតវត្តហ្នឹងថ្ងៃនេះទេនេះសិគ្រីតនំសូនេះសិគ្រីតវត្តប្រាសាទនាងខ្មៅបានសំណាងណាស់បានទេសេះជាមួយអ្នកធំញោមសំរាប់អានផងព្រះអង្គហើយសេះធំធំឲ្យភ្នំខ្ពស់ទៀតឥឡូវប៉ុននេះប៉ុនសេនាសនៈកសាងកុដិនៅក្នុងបត្រៃបៃដកព្រះសុតានបៃដកលេខ29ទេវតាទៅសួរព្រះញោមនឹងទេវតាសួរមកវិញញោមដឹងថាម៉េចបើលោកឯងទេអីស្ដាប់អូចាំបាច់ទៅសួរទេវតាហ្នឹងឆ្ងល់ណាស់ឆ្ងល់ព្រះណាឆ្ងល់ក្នុងខ្លួនឯងណាទៅសួរព្រះពេលកដាលយប់មកសួរដល់បោះពិតព្រះអង្គដល់ចម្រើនទៀននៅក្នុងពុទ្ធសាសនាមានច្រើនណាស់ព្រះអង្គចុះទៀនអីដែលបានបន់ទាំងយប់ទាំងថ្ងៃព្រះអង្គងាយស្រួលឲ្យខ្ញុំព្រះអង្គនឹងដឹងផងចូលចិត្តធ្វើទៀនណាដែលឲ្យផលទាំងយប់ទាំងថ្ងៃញោមអើយញាតិញោមញាតិញោមអើយអត់អីទេណោះញោមតែត្រូវចាំងថ្ងៃអានឹងកម្មយើងញោមតែនៅម្លប់អានឹងបនញោមយើងអត់ត្រូវចំណែនគ្នាទេមែនទេញោមទ្រាំមកតិចទៀតម្លប់ហើយបើដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គតបជាមួយទេវតាថាបុគ្គលដែលកសាងទីសេនាសនៈរមែងឲ្យផលទាំងយប់ឲ្យផលទាំងថ្ងៃនេះអស្ចារ្យណាស់អញ្ចឹងព្រះអង្គក្នុងបត្រៃបេដនហ្នឹងព្រះអង្គរាប់ធ្វើសួនច្បារធ្វើសាលាឆោតទៀនធ្វើកន្លែងទីសេនាសនៈផ្សេងផ្សេងដែលរាប់មិនអស់ឲ្យតែសេនាសនៈរមែងឲ្យផលទាំងយប់ឲ្យផលទាំងថ្ងៃទេវតាសប្បាយចិត្តណាស់ញោមឮតែឲ្យផលទាំងយប់ទាំងថ្ងៃកាលនោះមានទេវតាខ្លះដូចជាសកៈក្តីលោកទៅធ្វើកុតថ្វាយព្រះវិខុសង្ឃតើមើលទៅការសាងសង់កុតនោះវាដូចយ៉ាប់ពេកជប់ធ្វើជាផ្ទះកំពូលញោមដឹងឯងកាលពីសម័យនោះព្រះសម្មាសម្ពុទ្ធទទួលការនិមន្តអំពីនាងចុលសផត្រីនោះនៅឯអុគ្គនគរចំណាយពីសាវត្ថីទៅ120យោជន៍ញោមដល់ពេលនិមន្តទៅអត់មានអីទេសកៈហ្នឹងទៅជប់ផ្ទះកំពូលរហូតដល់500ផ្ទះកំពូលសម្រាប់ប្រគេនដល់សង្ឃលោកឡើងគង់ទីហ្នឹងទៅប្រយទៅដល់ឯអុគ្គនគរនោះលឿនណាស់ញោមញោមនឹងសកៈចូលចិត្តធ្វើឃើញទេញោមសកៈនៅធ្វើច្រើនទៀតសកៈទេវរាជនោះតែមិនមែនអាត្មាអ្នកទេស្មាអ្នកសួរ
ប៉ុន្តែគ្រាន់តែបញ្ជាក់ថាសេនាសនៈនេះឲ្យផលទាំងយប់ឲ្យផលទាំងថ្ងៃឥឡូវដល់វគ្គសេនាសនៈនៅវត្តប្រាសាទនាងខ្មៅម្ដងគឺធ្វើកត់ញោមកត់នេះមិនហ៊ានដាក់តែកត់ធម្មតាទេដាក់សិទ្ធមហាកត់មហាប្រែមកទៅធំចឹងកន្លែងហ្នឹងធំណាស់មានអីត្រូវតូចបដោយ25ម៉ែត្រទៅទឹង14ម៉ែត្រទៅហើយកម្ពស់ដល់ទៅ3ជាន់មានទៅតូចឯណាណាញោមណោះចឹងបានដាក់ថាមហាកុដញោមកសាងមហាកុដក្តីកសាងសាលាក្តីពហិក្តីឈ្មោះថាឲ្យផលទាំងយប់ឲ្យផលទាំងថ្ងៃមែនញោមកុំអាលមែនតិចទៀតស្មាសួរលោកសិនឥឡូវសួរខាងដើមសួរមកលោកគ្រូសិគីភ្នំសូហ៎បើណ៎ឃើញទេប្រម៉ូសិនយូរយូរទៅបានមួយសួរទៅលោកគ្រូសិគីភ្នំជីសូថាសេនាសនៈឲ្យផលទាំងយប់ទាំងថ្ងៃហ្នឹងឲ្យរបៀបម៉េចរបៀបម៉េចឲ្យទាំងយប់របៀបម៉េចឲ្យទាំងថ្ងៃតើវាឲ្យរបៀបណាដើម្បីឲ្យញាតិញោមនឹងបានយល់បងតើការសាងសង់សេនាសនៈឲ្យផលទាំងយប់ទាំងថ្ងៃនឹងឲ្យរបៀបណានេះលើលោកគ្រូទេបច្ចេកទេសផ្នែកខាងទេសនាអាសាចុះឡើងតកែវកំពុងសោមតកែវកំពុងសោមដោយសារតែវជុនៅទីនេះយូរយូរទៅស្គាល់ញោមចង់អស់ដែលឡែកលោកកកដាលែងស្គាល់ញោមម្លីងបើអញ្ចឹងសូមនិមន្តប្រគុណម្ចាស់តាមការគួររីករាយនឹងធម្មទានត្រង់ណាដែលតែកតិនរឿងសេនាសនៈឲ្យផលទាំងយប់ឲ្យផលទាំងថ្ងៃសូមប្រគល់ម្ចាស់មេត្តាបជាសេចក្តីនោះហេតុនោះបានជាបញ្ញាសម្រាប់ប្រគេនប្រគល់ម្ចាស់ជូនញាតិញោមបានស្ដាប់ផងសូមនិមន្តសូមអនុមោទនាមាធោរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការថ្វាយបង្គំជុំបីនៃព្រះត្រៃរតនមានគុណព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសូមនមស្ការថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គទូទាំងព្រះរាជាចក្រកម្ពុជាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសូមនមស្ការថ្វាយបង្គំព្រះម្ចាស់ធម្មវិជ្ជាជួនកកដាដែលព្រះអង្គនិមន្តគង់លើក្រែធម្មាសនៈក្នុងពេលវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមនមស្ការថ្វាយបង្គំអង្គចាសង្ឃវិជាផនវទីជាព្រះគ្រូចាតិកាវត្តប្រាសាទនាងខ្មៅដែលស្ថិតនៅក្នុងភូមិចាឃុំរវៀងស្រុកសំរោងខេត្តតាកែវយើងនេះសូមនមស្ការថ្វាយបង្គំអង្គចាសចរធម្មោឧបចម្រើន
ដែលជាព្រះគ្រូសោតស្ដាំឆ្វេងវត្តប្រាសាទនាងខ្មៅសូមដំបាសិកាថ្វាយបង្គំព្រះម្ចាស់គុណអ្នកខោសកោកងសែនដែលជាព្រះវិន័យធរវត្តប្រាសាទនាងខ្មៅដំបាសិកាថ្វាយបង្គំលោកម្ចាស់គ្រប់ព្រះអង្គដែលនិមន្តគង់ស្ដាប់បទទេសនានៅក្នុងពេលវេលាឱកាសនេះដោយសេចក្តីគោរពកោតក្រែងសូមធ្វើសមាទិចិត្តរាប់អានមនាលអវសោដំណានអាយុគ្រប់ព្រះអង្គដែលនិមន្តគង់នៅទីនេះដោយសេចក្តីរាប់អានសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាដែលបានគោរពនឹងអញ្ជើញចូលរួមដើម្បីស្ដាប់បទទេសនានៅទីនេះដោយសេចក្តីរាប់អានពីខ្ញុំបកណ្ណាថ្មាផងដែរនឹងដោយពេលវេលាឱកាសនេះខ្ញុំបកណ្ណាថ្មាភាពមានឱកាសទួលនេតិក្នុងការចូលរួមសម្ដែងបទដើម្បីជាប្រយោជន៍ជាធម្មទានសម្រាប់ញាតិញោមពុទ្ធបរិស័ទដែលកំពុងតែនឹងបានស្ដាប់សម្លេងបទទេសនានៅទីនេះនឹងដើម្បីជាប្រយោជន៍ជាបញ្ញាសម្រាប់បកណ្ណាគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទដែលកំពុងតែនឹងតាមដានការស្ដាប់ការឡាយផ្សាយបន្តផ្ទាល់ពីសង្គម Facebook របស់ខ្ញុំបកៅបកណ្ណាចារិកាវត្តភ្នំជីសូនឹងបានជាប្រយោជន៍សម្រាប់ញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាដែលបានស្ដាប់សម្លេងពុទ្ធទេសនាក្នុងនេតិអប់រំជីវិតតាមកន្លងពុទ្ធសាសនាផងដែរនឹងដោយថ្ងៃនេះគឺសប្បាយចិត្តរីករាយត្រេកអរជាមួយនឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានជើញបោកចូលរួមក្នុងពិធីបុណ្យការសាមគ្គីដែលបានប្រពៃធ្វើនៅនឹងទីនេះហើយពិធីបុណ្យការសាមគ្គីនោះគឺបានប្រពៃធ្វើដើម្បីជាប្រយោជន៍សម្រាប់ប្រមូលជាបច្ច័យឬក៏យើងនិយាយថាជាថវិកាសម្រាប់ទៅកសាងមហាកុដិនិងបណ្ដាល័យដែលស្ថិតនៅនឹងវត្តប្រាសាទនាងខ្មៅនឹងគឺចំនួន3ជាន់និង3ជាន់ហ្នឹងគឺ3ជាន់និងជាន់ផ្ទាល់ដីហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាផងដែរដែលអង្គុយចាំស្ដាប់ពធទេសនានៅនឹងទីនេះនឹងដោយគិតថាសម្ដែងពធទេសនាក្រេ3នឹងប្រហែលជាលោកសួរដេញដោលគ្នាប្រឈមប្រឆាំងគ្នានឹងដើម្បីផ្ចាញ់គ្នាទៅវិញទៅមកហើយតែគ្រាន់តែសូមអធិស្ឋិញាតិញោមទាំងអស់គ្នាផងដែរថាការសម្ដែងពធទេសនានៅនឹងទីនេះថ្ងៃនេះគឺมันបានទេសដោយពីដើមទេគឺសួរត្រង់ចំណុចបន្តិចបន្តួចដែលចង់សម្ដែងទៅតាមទឹកបតីបាធម្មកថាហើយមុននឹងបានកាន់ក្បាលមេក្រូនឹងព្រះអង្គមហាថេរមុនីបាឡោជួនកកដាលោកបានថាលោកវត្តភ្នំយេសូនឹងមានគីឡូធ្ងន់នឹងប្រហែលជា50គីឡូតែគ្រាន់តែលោកថានឹងអត់សួរអាត្មាមុនតាមពិតបានតែ48គីឡូទេទើបតែនឹងថ្លឹងពីម្សិលមិញបណ្ដក្រៃលោញជីងគេគេស៊ីគីឡូអីបាត់អស់2 3ខាំ1គីឡូ2គីឡូអាត្មាអត់ដឹងទេហើយរាល់ថ្ងៃនេះគឺចៅអធិការនៅភ្នំជីសូផងចក្រីក៏នៅភ្នំជីសូដែរតែសឹងនៅប្រាសាទនាងខ្មៅនឹងចម្រើនពរញាតិញោមថាអានេះនិយាយហែកគេខ្លួនឯងឲ្យទៅកុំឲ្យព្រះអង្គផិនវុធីថាតន់
នឹងពីព្រោះដឹងចំណុចហ្នឹងគឺអាត្មាដឹងមុនឲ្យតទេសនាជាមួយលោកលោកតែងតែហៃកេអាត្មាលោកចេះតែសួរថាអីចូលវត្តភ្នំជីសូហ្នឹងបែបអត់មានកន្លែងសឹងហើយអត់បាយឆាន់ទេបានមកឆាន់ទៅប្រាសាទនាងខ្មៅសឹងប្រាសាទនាងខ្មៅហើយអាត្មាសឹងប្រាសាទនាងខ្មៅនោះគឺសឹងជាមួយមិត្តភក្តិរបស់អាត្មាដែលស្អាតជាងគេនៅវត្តប្រាសាទនាងខ្មៅហើយក៏សង្ហាជាងគេក្រែមួយពីរអ្នកផ្ទុយគ្នាហើយស្រឡាញ់គ្នានោះតែនិយាយដល់សាររៀងវាដូចគ្នាញោមនេះព្រះអង្គនិមន្តគង់ខាងស្ដាំដៃលោកមកគង់កន្លែងហ្នឹងលោកសັບថាបើសិនជាពីរអង្គនឹងហ៊ានវាយព្រះអង្គឯងចាំខ្ញុំកណ្ដាលលើកជើងទៀនជួយនឹងលោកមកនេះគឺមកដើម្បីគ្រប់ត្រអាយដលញោមលឺឯងណែគ្រប់ត្រអីធ្វើមិនយើងនៅជាមួយគ្នាដីក៏ជាមួយគ្នាហូបចុកក៏ជាមួយគ្នាជួនកាលទៅណាទៅណីហ្នឹងចាយលុយជាមួយគ្នាហ្នឹងក៏តែមានដែរហើយព្រះអង្គកកដាទៅមកពីអូស្ត្រាលីបាន2-3ថ្ងៃហ្នឹងមានតែបានជួយយើងណាញោមហើយនៅមួយគ្នាប្រហែល7-5ខែបន្តមកអញ្ចឹងលោកក៏ជួយដែរនឹងជួយពីមុនជួយច្រើនប៉ុន្តែទៅបាត់ប្រមាណខែហ្នឹងដោយសារតែណៃពីប្រពន្ធចាស់ទៅរកប្រពន្ធថ្មីប្រពន្ធចាស់ម៉ែឪអាណាលីកូនដល់ថ្នាក់រອບរយខ្លាំងជាងកូនជ្រូកទៅទៀតញោមជ្រូកយ៉ាងច្រើនណាស់បាន12ហ្នឹងខ្លាំងអស់កូនមិនទាន់ដឹងអីណាមិនទាន់ចូលភាសាផងលីកូនជាង200ប្រមាណ80អង្គជាង285អង្គហើយ285អង្គនេះញោមមើលទៅខាងលិចចឹងញោមហ៎ហ្នឹងហើយខាងលិចប៉ុន្តែមកអស់ហីមកបានតែសរុបទៅ120អង្គហើយមកថ្ងៃនេះមានតូចមានធំមានកំឡោះមានស្ទើកំឡោះហើយប្របីស្ទៀវប្របីអាឡោកហ្នឹងមកថ្ងៃនេះហើយមកថ្ងៃនេះគឺប្រសង់គេតែងដាក់ឈ្មោះឲ្យតែចេះនឹងអ្នកសម័យឥឡូវគេដាក់ឈ្មោះប្រសង់ឲ្យថាភេទពេញនិយមយើងស្គាល់ភេទពេញនិយមហ៎ភេទពេញនិយមហ្នឹងគឺមនុស្សខ្ទើយចឹងលោកក៏ថ្ងៃមានស្លៀកខោណាស្លៀកសពុតដែរឥឡូវមិនជឿតែឆែកមើលបើមានឆែកព្រះអង្គតូចតូចខាងលិចឆែកព្រះអង្គពីរខាងលិចនេះមកមានរៀងធំធំហ៎បាទអាត្មាមិនបាច់ឆែកហ៎នឹងចម្រើនពរញាតិញោមថាថ្ងៃនេះមុននឹងបានទេសនាគឺលោកតែងតែប្រអាប់អាត្មាឲ្យថាអាត្មាចេញចុះក៏ប៉ុន្តែសូមចម្រើនពរញាតិញោមថាកុំប្រកែប្រកាន់អីហើយកុំប្រកែប្រកាន់នេះមិនមែនថាលោកស្គួតទេណាញោមលឺហ៎នឹងកុំឲ្យប្រកែប្រកាន់លោកនិយាយលេងខ្សោយជាមួយគ្នាធម្មសប្បាយបន្តិចបន្តួចអីកុំប្រកែប្រកាន់ដោយសារអាត្មាទាំងអស់អង្គហ្នឹងគឺរាល់ថ្ងៃប្រៀបបីដូចជាបងប្អូនអញ្ចឹងហើយបងប្អូនអាត្មាគឺមានច្រើនអ្នកនឹងបងប្អូនណាទី1ព្រះអង្គមនិបាឡោជួនកកដាទី2ព្រះអង្គផនវុធីទី3ព្រះអង្គគំសែនទី4ព្រះអង្គចរៈធម្មោឧចម្រើនទី5ព្រះអង្គបតនាអស់លីងហើយធម្មអួតគេរាប់បងប្អូនរត់ចោលលោកលីងនឹងក្រៅពីនោះគឺសិតតែបងប្អូនព្រះអង្គគំសែនព្រះអង្គវ៉នសីហាមិនមែនវ៉នវិវានអ្នកវាយបុកទេវ៉នសីហាហើយក្រៅពីនឹងសិតតាអូលោកវត្តប្រាសាទនាងខ្មៅទាំងអស់ហ្នឹងគឺសិតតាបងប្អូនដែរប៉ុន្តែបងប្អូនតែមិនចុះបញ្ជីជាតិក្រោយគេនឹងតែមកឆ្នាំថ្មី
អញ្ចឹងចម្រើនពរញាតិញោមថាមិនមែនមកទេសនានេះលក្ខណៈប្រមោសិនទេឬឯងញោមកំពុងសោមតែគ្រាន់តែបងប្អូនអាត្មាប្រមាណអ្នកនេះស្រឡាញ់គ្នាញោមនិយាយពីលោកមកពីអូស្ត្រាលីវិញនិយាយពីរត់ទទួលដូចឃើញម៉ែមកពីផ្សារអញ្ចឹងញោមរត់ទទួលលោតអង្គុយចាំនៅពលានយន្តហោះចេះតែអង្គុយគិតមិនដឹងជាម៉ែឪទិញអីផ្ញើទេតែដល់តែពេលមកដល់អត់មានបានអីអានិញសុតញោមអត់មានបានផ្ញើអីឲ្យហើយស្ដីឲ្យទៀតអាត្មាខំប្រឹងមើលចាំមើលរូតកបោកមានអីខ្លះសិតតែឆ្នាំពេទាំងអស់អាត្មារកខ្ជិលឡះឲ្យអងណាឲ្យនឹងមិនទៅយកឆ្នាំពេទេបើឲ្យឆ្នាំពេទេបងទៅឆាប់ទៅអញ្ចឹងញោមបន្តធ្វើម៉េចអានេះកម្មរបស់លោកគេណាញោមកបោកគេតែងតែដាក់វត្ថុអនុស្សាវរីយ៍ឲ្យបានវាសមលេងមកពីអូស្ត្រាលីជីយន្តហោះងាយណាណៃដាក់ឆ្នាំពេទមកញោមអីឆ្នាំណានោះនិយាយហែកគេបន្តិចមកពីអាមេរិកប្រកេនផ្ញើប្រដាប់កោសក់មួយអត់មានកោដាច់បានបន្តិចខូចអាត្មាក៏ទីដូចយ៉ាប់ដែរញោមប៉ុន្តែមិនថាអីលោកទេតែគ្រាន់ថាអើបងប្អូនអាត្មាស្រឡាញ់គ្នាដូចព្រះអង្គគ្រូផិនវុធីអីអើត្រូវតែស្រឡាញ់លោកហ្នឹងឆានបាយទៀះគេរងាយបើសិនជាអត់ស្រឡាញ់គេហ្នឹងទៅវិញហ្នឹងក៏បាក់គេដេញលែងឲ្យចូលវត្តប្រាសាទឥឡូវថ្ងៃនេះញាតិញោមទាំងអស់គ្នាហ្នឹងគឺយើងសាមគ្គីគ្នាធ្វើជាពិធីបុណ្យការសាមគ្គីដែលគេឲ្យឈ្មោះថាធ្វើពិធីបុណ្យប្រមូលបច្ច័យថវិកាសម្រាប់កសាងសេនាសនៈទៀននៅនឹងវត្តប្រាសាទនេះមកឥឡូវសេនាសនៈទៀនថ្ងៃនេះគឺអត់និយាយក្រៅពីវត្តប្រាសាទនាងខ្មៅទេញោមឮហ៎នឹងនិយាយតែពីរឿងវត្តប្រាសាទនាងខ្មៅដែលព្រះអង្គលោកបានសហការសាមគ្គីគ្នាកសាងមហាកុដិនិងបណ្ដាល័យចំនួន3ជាន់ប៉ុន្តែឥឡូវនឹងចាក់ប្លង់សេបានតែជាន់ក្រោមនិងជាន់ក្រោមនោះគឺជាន់ផ្ទាល់ដីជាន់ទី1និងចាក់ប្លង់សេរួចហើយអីសួរតើលោកកសាងនឹងកសាងដើម្បីជាប្រយោជន៍អីលោកកសាងនេះគឺដើម្បីជាប្រយោជន៍សម្រាប់សង្គមជាតិនិងសង្គមសាសនាឥឡូវយើងគិតថាប្រយោជន៍សង្គមជាតិរបៀបម៉េចធម្មតាវត្តអារាមត្រូវដើរទៅជាមួយនឹងសង្គមជាតិនិងការរីកចម្រើនការអភិវឌ្ឍទៅជាមួយនឹងសង្គមជាតិរបស់ខ្លួនឯងបើសិនជាយើងដើរចូលទៅក្នុងវត្តរកតកុដមួយគ្មានរកតទីសេនាសនៈមួយគ្មានក៏យើងទាំងអស់គ្នាដែលជាពុទ្ធបរិស័ទនឹងតែងតែនិយាយពាក្យសម្ដីឲ្យខុសដោយកត់តែបគូចោតិកាវត្តនេះធ្វើចៅអធិការចិត្ត20ឆ្នាំកុំឲ្យធ្វើកុដបានមួយលើឯងយងកំពុងសោមនឹងកុំឲ្យធ្វើកុដបានមួយតែដល់ពេលយើងចូលទៅការរៀបចំរបៀបរបបក្នុងវត្តមើលទៅវាមានកុដមានសាលាបល័យវាមានស្រះទឹកវាមានសួនស្បាយយើងចូលទៅបីដូចជាអារម្មណ៍របស់យើងសប្បាយរីករាយនឹងរីករាយទៅតាមផ្លូវហ្នឹងដោយយើងគិតទៅអូវត្តអារាមដែលយើងជួយសពថ្ងៃដែលយើងខំប្រឹងខ្នាក់ខ្នែងចំណាយធនធានទ្រព្យសម្បត្តិចំណាយពេលវេលាសពថ្ងៃដែលយើងធ្វើនេះគឺពិតជាល្អហើយមានប្រយោជន៍ច្រើនហើយអ្វីដែលប្រសើរក្រៃលែងបំផុតដែលយើងទាំងអស់គ្នាបានចំណាយធនធានទ្រព្យសម្បត្តិទោះបីជាតិចក្តីច្រើនក្តីគឺយើងដើម្បីជាអ្នកជួយលើកកម្ពស់នៅព្រះពុទ្ធសាសនាព្រះពុទ្ធសាសនារបស់យើងនេះរីកចម្រើនទៅបានដែលអាចរុងរឿងទៅកើតដែលអាចមានសុភមង្គលភាពស្រស់ថ្លាទៅកើតគឺបានដោយសារពុទ្ធបរិស័ទ4ចម្ពោះ
គឺមានភិក្ខុនៃតែឥឡូវនឹងលែងមានភិក្ខុនៃហើយនៅតំបន់យើងមានតែភិក្ខុសាមណេរនិងឧបាសកនិងឧបាសិកាបរិស័ទទាំង4ពួកនេះគឺត្រូវតែស្និទ្ធស្នាលនៅចិត្តគ្នានៅគៀកជាមួយគ្នាតែមិនអាចដើរចេញអីជៀសឆ្ងាយពីគ្នាទៅបានទេរឿងបរិស័ទទាំង4ពួកនេះអញ្ចឹងដល់ទៅរីកចម្រើនទៅបានគឺដោយសារបរិស័ទទាំងអស់ហ្នឹងឥឡូវសួរថាហេតុអីចាំបាច់និយាយប៉ះផ្អល់ទៅដល់កន្លែងហ្នឹងបើយើងធ្វើជាពិធីបុណ្យកាដើម្បីប្រមូលបច្ច័យកសាងសេនាសនៈទានធម្មតាបើសិនជាមានភិក្ខុអ្នកបួសនៅក្នុងសាសនាគឺលោកតែងសិក្សារៀនសូត្រនៅព្រះបរិយត្តិធម៌នឹងសិក្សារៀនសូត្រនឹងនៅព្រះបរិយត្តិធម៌សិក្សាដើម្បីជាការចេះដឹងឆ្ពេងយល់ខ្លួនឯងដើម្បីដាស់សតិទូមានខ្លួនឯងឲ្យដឹងថានេះគឺជាផ្លូវល្អនេះគឺជាផ្លូវអាក្រក់ដល់ទៅពេលលោកចេះដឹងខ្លួនឯងហើយតែងតែទៅប្រោះតែងតែទៅប្រាប់ដល់បរិស័ទទាំងអស់គ្នាតែញាតញោមទាំងអស់គ្នានឹងគប្បីវាចាក់នៅអំពើទាំងអស់នេះពីព្រោះអំពើទាំងអស់ហ្នឹងបើការណាយយើងមិនវាចាក់ទេបើយើងមិនកាត់ផ្ដាច់វាចោលទេវាធ្វើឲ្យយើងຕົកក្នុងបច្ចុប្បន្នវាធ្វើឲ្យយើងវិនាសក្នុងលោកកមុខអាហ្នឹងដល់ទៅពេលបានបួសសិក្សារៀនសូត្រទៅមានចំណេះទៅកើតនឹងមានចំណេះទៅកើតហ្នឹងគឺដោយសារបរិស័ទទាំងអស់គ្នានឹងគឺជាអ្នកជួយឧបត្ថម្ភគាំពារឥឡូវសួរតើមានចំណេះទៅបានដែលអាចជួយដាស់សតិទូមានយំទៅបានតើយើងធ្វើរបៀបម៉េចដល់ហើយយើងត្រូវមានសាលារៀនលើឯងយំកំពុងសំមិនមែនដូចសម័យពីមុនរៀនក្រោមដើមឈើទេមិនដូចសម័យពីមុនយកស្លឹកធាងខែតនឹងយកលុបលើក្តារខៀនទេសម័យឥឡូវគឺត្រូវការសាលារៀនហើយដល់ឲ្យពេលមានសាលារៀនហើយមានសាលារៀនហើយបរិស័ទទាំងអស់គ្នាតែងតែជួយឧបត្ថម្ភគាំពារត្រត្រង់ដល់ព្រះសង្ឃព្រះសង្ឃសប្បាយចិត្តនឹងសិក្សារៀនសូត្រនឹងសប្បាយចិត្តពេញចិត្តនឹងសិក្សារៀនសូត្រឥឡូវនេះយើងទាំងអស់គ្នាយល់ដឹងហើយថាវត្តប្រាសាទនាងខ្មៅមានសាលាបាលី2ខ្នងនឹងសាលាបាលី2ខ្នងហើយសាលាបាលី2ខ្នងហ្នឹងនៅព្រះសង្ឃរៀនអត់គ្រាន់ទៀតនៅខ្ចីសាលាបឋមសិក្សាប្រាសាទនាងខ្មៅហ្នឹងប្រមាណដូចជា1ខ្នងទៀតសម្រាប់ឲ្យប្រសង់សិក្សារៀនសូត្រហើយរៀនសូត្រនៅវត្តប្រសាទនាងខ្មៅមិនធម្មតាមានតាំងពីថ្នាក់មត្តៃថ្នាក់កខកខអើញោមកំពុងសំមានថ្នាក់មត្តៃថ្នាក់មត្តៃកថ្នាក់មត្តៃខអញ្ចឹងទៅថ្នាក់ទី1កទី1ខទី2អញ្ចឹងទៅនឹងរៀនសិក្សារៀនសូត្រហើយអ្នកដែលរៀនទាំងអស់ហ្នឹងព្រះសង្ឃទាំងអស់ហ្នឹងបានចេញមកពីណាបានចេញមកអំពីភាពសាមគ្គីរបស់ថ្នាក់ដឹកនាំនៅទីកន្លែងនោះមានព្រះចៅអធិការមាននាយកសាលាដែលលោកបានបើកបង្ហាញចំហថាអ្នកណាដែលមានចង់ឲ្យកូនទៅបួសចង់ឲ្យកូនទៅរៀននៅវត្តប្រសាទនាងខ្មៅគឺទទួលនឹងកូនដែលអត់មានម៉ែឪហើយចឹងអ្នកខ្លះគេការឲ្យបានកូនមួយគេលែងគ្នាចោលទុកកូនចោលនៅមួយយាយញោមមែនទេញោមការឲ្យអត់ធ្វើមិនលែងសូវស្អាតគេលែងគ្នាចោលបាត់ហើយដល់បានកូនមួយអត់មានកន្លែងណាទុកឲ្យទុកជាមួយយាយយាយកម្មក្រាស់ដល់ទៅពេលឮសូរព្រះអង្គគ្រប់អង្គប្រកាសចឹងទៅយកទៅដាក់វត្តប្រសាទនាងខ្មៅនឹងយកទៅដាក់វត្តប្រសាទនាងខ្មៅសម្រាប់ឲ្យលោកបំពោះហើយបំពោះនឹងអត់មានឲ្យចេញអីទេញោមមកតែទៅឡែតមកឮហ៎អីឲ្យស្នៀកខោពាក់អាវមកកុំឲ្យមកទៅឡែតនឹងឲ្យមកតែប៉ុណ្ណឹងមកស្បង់ស្បាយត្រៃជាពរបរិស័ទនៅកំពង់សោមដោយកាលពីបួសពីមុនគឺញោមជួយច្រើន
ញោមខ្លះជួយ2 3លៀង4 5លៀងចឹងទៅបួសនឹងបួសច្រើនមានរូបនឹងរូបយកមកតែញោមដូចជានៅខាងនោះនឹងរូបកូននេះអញ្ចឹងដោយសារអីដោយសារតែញាតញោមទាំងអស់គ្នានឹងគឺជាអ្នកជួយត្រង់កន្លែងហ្នឹងតែដល់ទៅពេលមានសាលាបាលីសម្រាប់រៀនសូត្រហើយវាទៅជាអត់មានកត់នៅលោកវត្តប្រសាទនាងខ្មៅហើយថ្ងៃរស់នៅជាមួយខ្មោចញោមអើញោមនឹងវត្តប្រសាទនាងខ្មៅនៅចែកដីប៉ុន្តែឃើញលោកនៅចែកដីលោកនឹងមិនខ្មោចទេណាលោកប៉ុន្តែតែខ្ចីផ្ទះខ្មោចនៅដោយសារតែអត់មានកត់នៅញោមហើយបើមិនជឿសួរព្រះអង្គគ្រូទាំងពីរអង្គទៅនៅតាមចែកដីអីតតាដូចអ្នករោងចក្រហ្នឹងដល់លបងខាងលិចហ្នឹងចំហធ្លុំមកជួរហ្នឹងមកសត្វលោកទេមិនមែនអ្នករោងចក្រស្នាក់នៅទេនឹងបើកទ្វារឃើញសត្វលោកទាំងអស់ញោមអត់មានកន្លែងនៅអត់មានកន្លែងនៅហើយម្យ៉ាងទៀតដោយវាយសាលាចាស់នោះចោលដោយគិតថាអត់មានកន្លែងនៅទើបសហការសាមគ្គីគ្នាធ្វើកុដមហាកុដចំនួន 3,000 ហ្នឹងសម្រាប់ឲ្យប្រសង់ស្រួលនៅអើញោមកំពុងសោមនឹងឯ3ជាន់ណាញោមមានបានឃើញរូបហ៎នឹងកត់3ជាន់ហ្នឹងគឺសម្រាប់ឲ្យប្រសង់គង់ស្នាក់អាស្រ័យនៅឲ្យទៅជាសុខហើយសួរតាហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាទីសេនាសនៈទាននេះបានបន់ទាំងយប់បានបន់ទាំងថ្ងៃធម្មតាទីសេនាសនៈទានសម័យយើងឥឡូវនេះវាអត់មានពីណាធ្វើដោយស្បូវទេគឺគេធ្វើដោយថ្មញោមគេធ្វើដោយថ្មថ្មនេះមិនមែនជាសំណង់ធម្មតាទេគឺអាចគង់វងនៅបានយូរបើមានអ្នកណាទៅស្នាក់អាស្រ័យទៅសម្រានទៅដេកទៅដើរទៅប្រើប្រាស់របស់យើងអស់ហ្នឹងប្រើទៅពេលណាយើងបានបន់ទៅពេលហ្នឹងនឹងប្រើទៅពេលណាបានបន់ទៅពេលហ្នឹងហើយសួរថាចាអានិសង្ឃរបស់ទីសនាសនៈហ្នឹងក៏ប្រកែម៉េះបើកណាចូលតែ 5,000 លុយខ្មែរហ្នឹងញោមមានញោមចូល 5,000 ទេញោមមានចូល 2,000 អ្នកខ្លះគ្នាគ្មានសមត្ថភាពគ្មានលទ្ធភាពចូល 5,000 ចូល 10,000 20,000 សួរតាហេតុនេះបានបន់ច្រើនទៅដល់ថ្នាក់ហ្នឹងអ្វីដែលសំខាន់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងអំពីចិត្តបរិសុទ្ធទោះបីជាញោមមានតិចយ៉ាងណាក៏ដោយញោមមានច្រើនយ៉ាងណាក៏ដោយតែសំខាន់ចិត្តរបស់ញោមគឺបរិសុទ្ធហើយយើងធ្វើសម្ដៅទៅដល់សត្វហើយទីសនាសនៈទៀននេះមិនមែនប្រើសម្រាប់តែចំនួនព្រះអង្គម្ចាស់មនិកបាឡោទេមិនមែនប្រើត្រឹមតែចំនួនអង្គម្ចាស់ផលវុធីទេបើសិនជាពីអង្គនឹងសឹកទៅទីសេនាសនៈកន្លែងនឹងលោកមកបួសក្រោយទៀតក៏ដោយលោកបានប្រើរហូតញោមហើយសំណងដែលធ្វើសពថ្ងៃនេះគឺកម្រិតស្តង់ដារខ្ពស់ជាងដែលធ្វើសំណងនៅទីហ្នឹងគឺអ្នកដែលធ្វើការអ្នកដែលធ្វើសំណងឲ្យធនាគារអេស៊ីលីដាលើឯងញោមកំពុងសោមមិនមែនធ្វើលេងលេងបន្លំបកៅបន្លំកៅអត់ទេនឹងចាក់អីទៅសអីសពបែបយ៉ាងគឺសុទ្ធតែត្រួតពិនិត្យឲ្យសំណងដែលគេលាយមកគឺមកពីក្រុមហ៊ុនទាំងអស់នឹងគេត្រួតពិនិត្យត្រឹមត្រូវសុទ្ធតែមានកាវរបស់គេឲ្យមកស្អាតអញ្ចឹងសំណងនឹងញោមចូលទៅអត់ខុសទេញោមជឿតាមតាលោកនំសោទៅលើឯងញោមកំពុងសោមនឹងចូលទៅអត់ខុសទេញោមដឹងតែត្រូវប្លង់ដល់មកត្រូវប៉ាន់ដល់មកអាយចាំមើលដល់តែពេលធ្វើហើយអាចន់ក្រោមញោមចាំទៅមើលបានដឹងថាសុបាយចិត្តហើយត្រេកអរទៅជាមួយគ្នាហើយអ្វីដែលសំខាន់ដែលយើងធ្វើនេះគឺចង់លើកកម្ពស់លើកតម្កើងនោះដល់ដល់ព្រះអង្គនៅខាងលិចនោះឲ្យលោកនឹងបានសឹងស្រួលមានកន្លែងរៀនសូត្រស្រួលហើយមួយឆ្នាំមួយឆ្នាំនៅមិនមែនតិចរយអង្គឯណៃញោមហើយញោមបានបន់ទាំងយប់បានបន់ទៅថ្ងៃយកតាអស់ញោមមកអឺញោម
អាត្រង់ចំណុចនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងតែអ្នកនឹងជាគឺជាអ្នកចេះយកជីវិតរបស់ខ្លួនឯងឲ្យត្រូវទៅតាមផ្លូវនៃបញ្ញានឹងបានពិចារណាគិតទៅជីវិតរបស់ខ្លួនឯងសពថ្ងៃនេះជាសភាវៈមិនទៀងជារបស់ត្រូវវិនិច្ឆ័យត្រូវព្រាត់ប្រាសត្រូវស្ណាប់មិនដឹងជាស្ណាប់នៅពេលណាអញ្ចឹងបើកាលណាយើងដឹងថាជីវិតយើងកំពុងនៅរស់ភ្នែកយើងកំពុងមើលឃើញដៃជើងយើងកំពុងប្រើកាត់ចិត្តយើងកំពុងអាចស្ដាប់ពិចារណាបានគួរតែជាអ្នកកាត់ដាច់ចោលនៅមជ្ឈិរិយៈគឺសេចក្តីកំណាញ់យកទ្រព្យនេះយកទៅកប់ទុកនៅក្នុងពុទ្ធសាសនាណាយោអើញោមកំពុងសោមយកទៅកប់ទុកនៅក្នុងពុទ្ធសាសនាឥឡូវយើងកំពុងតែចិញ្ចូនទ្រព្យកំពុងតែចិញ្ចូនគ្រាប់ពូជយកមកសាបព្រោះយកមកសាបព្រោះនៅក្នុងស្រែបំដល់ប្រសើរហើយស្រែបំដែលប្រសើរជាងគេព្រះអង្គលោកសម្ដែងគឺបញ្ញខេតគឺប្រសងនឹងឯងយើងសាបព្រោះយើងពូជនឹងគឺយើងមានពូជល្អទាំងអស់គ្នាហើយដូចជាយើងឃើញពីសកម្មភាពពេលព្រឹកមិញញោមសបាយចិត្តជំនួសញោមនឹងសបាយចិត្តនិយាយពីសបោឆានត្បងញោមតែគ្រាន់តែវាកម្មអកុសលបន្តិចញោមព្រឹកមិញនឹងឆានមិនសូវកើតតែសាមាត់នឹងវាថោកពេកញោមយកត្រង់ត្បងនោះមាត់នឹងឆានបានដំណោផលិតតគួនោះណាដល់ពេលមកដល់ឃើញសត្វតែគ្រឿងសមុទ្រអាមាត់មិនចង់ឲ្យទៅវិញទៀះអាមាត់នឹងចេញម្ដងដាក់គ្រឿងសមុទ្រទៅវាឈឺមាត់ឆានអត់កើតញោមមានអីបន្លំបកៅបន្លំបកៅនឹកគាត់តែស្ដាយអើយស្ដាយញោមគាត់តែមកដល់កំពង់សោមដឹងតែអស់ទោះហើយហើយព្រះអង្គក្រៅពីនឹងព្រះអង្គនេនអាត្មាសួរញោមសួរថាម៉េចដែរព្រះអង្គឆ្ងាញ់មកតំហឹងមកលោកគ្រូអស់ទោះហ្មងដូចជាមិនដែលបានជួបអរគុណព្រះអង្គគ្រូពីរអង្គនេះបាននិមន្តមកញោមតែគាត់អាត្មាប្រាប់ថាទៅវិញកុំអួតប្រាប់លោកក្នុងវត្តប្រយ័ត្នគេខឹងយុបបគេថាមកសិនមានខ្សែញោមហ៎នឹងអត់បានមកគេវវនឹងទៅវិញផត់ហើយយកអួតត្រាប់គ្នាទៅវិញទៅមកនឹងខឹងទៀតអានឹងចម្រើនពរថាដោយសេចក្តីល្អដែលញោមទាំងអស់គ្នាបានប្រម៉ែប្រមោរួមរួមសាមគ្គីគ្នាហើយថ្ងៃនេះវាកើតចិត្តចេញទៅជាធម៌សាមគ្គីហើយសប្បាយចិត្តទាំងអស់គ្នាកលែកមើលមុខញាតញោមទាំងចាស់ទាំងក្មេងទាំងកំឡោះទាំងកំមុំអីមើលទៅញញឹមមើលទៅគួរសប្បាយចិត្តញោមសប្បាយចិត្តទេសប្បាយខ្លាំងទេឯបើសบายចិត្តមែនអនុមោទនីអូអត់ទាំងមែនអ្នកកំពុងសោមនឹងពិតជាសบายចិត្តរបស់គេមែនញោមអាត្មាក៏សบายចិត្តដែរតែគ្រាន់តែមកបនថ្ងៃនេះអន់ចិត្តបន្តិចញោមមិនអន់ចិត្តរឿងអីព្រះអង្គខណ្ឌបទីអត់ប្រកាសមីក្រូអត់មានញោមណាស្គាល់លោកនំសូអលីងនិយាយគេដើរចង់បុកញោមដើរចង់បុកអើធ្វើម៉េចយើងវាមិនសូវមានជាតិញោមមែនទេមកមួយណាក៏សួររកព្រះអង្គខិនវុធីមួយណាក៏សួររកនិគុនប៉ោឡាយអបាឡោមសួររកតែពីរអង្គនឹងញុំអត់មានហេតុចិត្តនិគុនភ្នំសូនៅណាប៉ុន្តែព្រះអង្គកាមីក្រូទៅមានគេសួររកហើយមានគេមកចោលបនគេថាងប់លោកមុខចាំងសងហើយញុំមកក៏ទៅចន្លោកភ្នំសូរៀងដល់រៀងបាទមកអត់ប្រាប់ជាមួយនឹងលោកភ្នំសូរៀងដល់បានតែពីរអង្គនេះនិយាយមែនសាច់ស្អាតតែញោមហើយមើលតែពាក់វ៉ែនតាពាក់អីបើតំហឹងបើសាច់សឹកទៅវិញតែណាបានធ្វើប្តីសកម្មក្រាស់ញោមរស់មានយូរឯងមនុស្សរៀងយ៉ាងចេះនឹងនិយាយត្រង់មកហើយធ្វើស្អីកើតញោមបើនិយាយឡានជើងក្រោមអស់លីនេះនិយាយចាំមកថ្ងៃនៅបានអាកញ្ចក់ពីមុខបន្តិចឯងចកោតគ្រាន់កាច់ទៅ
អពជើងក្រំទុនដូចអាឡានដូចអាស៊ីអូវីសេរីមុនហ្នឹងទុនអត់នេះចាឥឡូវមានអីចង់ពេនផ្នែនក៏អត់កើតអីហែកគេកន្លែងនេះមួយទៀតបើចង់និមន្តលោកទៅសង្ឃទាំងយំកុំបាច់ដាក់ពុះដាក់តែកម្រាលព្រោះមិនដឹងបានលោកចង់សិនលោកសង្ឃពុះអត់កើតទេញោមសង្ឃអត់កើតទេនឹងព្រះអង្គកាកដាណាញោមឮហ៎តាន់បានមីក្រូនិយាយឲ្យមកឲ្យទៅដល់ប៉ុកគេវាយមិនមិនគិតតាមនឹងទៀតទៅបាច់បានកាន់មីក្រូឲ្យតែអត់បាននិយាយអីសុទ្ធអាយ៉ាងៃស្អាតបោះលោកឲ្យសម្បោះរៀងកប៉ិតអីសម្បោះស្រួលស្អាតហ៎និយាយមកមិនហឹងបងអីបើតាណាក់សឹកទៅវិញបានធ្វើប្តីកម្មក្រាស់មើលតែជំងឺទេញោមគ្មានតែបានរស់ស៊ីអីកើតទេហើយបើព្រះអង្គខិនពធីបើចង់បើថាសឹកទៅវិញបានធ្វើប្តីដល់សបោអង្គហូបបកាយឆាន់និយាយពីបកាយឆាន់សុខភាពលោកល្អញោមសុខភាពល្អមែនមើលសាច់មើលឡើងចៃលវមើលមើលមុខអាត្មាឃើញលោកឲ្យពរថ្ងៃមិញញោមចាហួងក៏តែទៅជួយលោកផងមិនបិចវវកូនអាត្មាកិនទៅលោកសុគតថ្ងៃហ្នឹងឯងងាប់អាត្មាទេងាប់ឲ្យពរនិយាយប្រកែឲ្យពរមកញោមប្រកែនិយាយនឹងឯងអស់ទាស់ផងលោកឯងប៉ុន្តែទៅសើប៉ុណ្ណេះទេបានពីរអង្គហ្នឹងចាប់ដៃគ្នាហ្នឹងបានមានកូនចៅឲ្យមករៀនសូត្រច្រើនអញ្ចឹងណាញោមអាត្មាមិនប្រអប់បតោះវត្តប្រសាទនេះខ្មៅទេតែគ្រាន់តែវត្តប្រាសាទនាងខ្មៅចេះលោកចូលតន់បើលោកអត់បានចូលកន្លែងហ្នឹងទេវត្តប្រាសាទនាងខ្មៅអាចយ៉ាប់វាអត់មានខ្ញុំអត់មានអ្នកដឹកនាំពុទ្ធិគុណធំលោកសកុតនោះតែដល់លោកដឹងលោកមករៀបចំមកហើយទាំងអស់ពីអង្គហ្នឹងអ្នកណាចង់និយាយមិញនិយាយនៅណាថាមិនថាដល់ក្រុមការងារទាំងអស់ហ្នឹងមករៀបចំបានមកស្អាតទល់រាល់ថ្ងៃហ្នឹងញោមលឺឯងញោមកំពុងសោមហើយថ្ងៃណាទំនេអីនាំគ្នាទៅ20ឡាន30ឡាននេះទៅវត្តប្រាសាទនេះខ្មៅអត់ទេនិយាយមែនបបួលគ្នាទៅដាក់លុយទៅដាក់បាយសម្លឲ្យទៅគ្រឿងសមុទ្រឯងដាក់ប្រគេនលោកឆានទៅដាក់ប្រគេនដល់ភ្នំសូកុំបាច់ទៅអសោះញោមកុំទៅព្រោះភ្នំសូនឹងអត់កើតទេញោមអត់វាអត់និយាយចោលអត់មានអីឆានដូចវត្តប្រាសាទទេវត្តតែអញ្ចឹងបើថ្ងៃចក្រាចខ្មាស់គេដែរបើមិនធ្វើមិនអត់ទ្រាំទេគេថាមិនថាអាពេលឡើងទៅឆានបាទអាត្មានិយាយតាមត្រង់ព្រះអង្គទិនពធីលោកសួរហ្នឹងចុះឡើងទៅវត្តណាហើយអាពេលភ្ញៀវមកពេញវត្តឯសួរអញ្ចឹងឆ្លើយថាម៉េចអាត្មាទៅវត្តភ្នំសូចុះវត្តភ្នំសូមានមកឆានដែរដល់នេះវិញអាត្មានឹងខ្ជិលឡើងហត់ពេកទៅតាមពិតអត់ទៅញោមអើយថាប៉ុណ្ណឹងក៏លោកថាម៉េចថាទៅញោមចម្រើនពរជាតិញោមតិចទៀតចប់ហ្នឹងណាព្រោះទេសយូរពេកព្រោះព្រះអង្គមិញមើលម៉ោងហើយមើលមកពូលោកដឹងថាអាត្មាប្រហែលជាទេសខ្លីបើឲ្យទេសមុនគេអញ្ចឹងក៏ចម្រើនពរញាតិញោមមានប្រមាណប៉ុណ្ណឹងរឿងសេនាសនៈទាននេះបានបន់ទាំងយប់ទាំងថ្ងៃបានន័យថាអ្នកណាទៅសម្រានទៅសម្រាកទីកន្លែងនោះគឺយើងបានបន់ហើយអ្វីដែលយើងចំណាយទៅឲ្យញោមកុំបាច់ខ្វល់ញោមលោកយកទៅធ្វើអីធ្វើទៅឮហើយញាតិញោមនឹងលោកយកទៅធ្វើអីធ្វើអីលោកចាត់ចែងរបៀបមិនចាត់ចែងទៅញោមកុំកត់ឲ្យចូលកសាងចំនួន2លានអត់ឲ្យយកទៅធ្វើអីឯងលុយហ្នឹងត្រូវពីធ្វើមហាគាត់ហ្នឹងអត់ឲ្យយកទៅធ្វើអីចុះបើលោកចិត្តដាច់ពោះអត់មានចង្ហាន់ឆាន់មិនយកតែមហូបឆាន់សិនលើឯងញោមតែសំខាន់កសាងធនធានមនុស្សនេះឲ្យបានច្រើនសិនឲ្យមនុស្សនោះមានកម្លាំងអាចធ្វើការងារកើតអាហ្នឹងបានអាចសិក្សារៀនសូត្រទាំងទៅកើតដែរអាហ្នឹងចម្រើនពរញាតិញោមចូលលុយលោកទៅឲ្យចូលឲ្យច្រើនទៅភ្នំសូមអំបាច់ចូលទេលើឯងញាតិញោម
ប៉ុន្តែអត់ឯងញាតិញោមខ្ញុំសូចូលច្រើនឲ្យស្រះទឹកឯញោមឯសុំប្រាប់ញាតិញោមបន្តិចចុះគេកាយឲ្យគេទេមកពីម្សិលមិញទេមក7ដងញោមអាត្មាអត់លើកទូរស័ព្ទឯដល់អត់លើកទូរស័ព្ទគណៈកម្មការវត្តទេមកអាត្មាសួរជុំម្ចាស់គ្រឿងចាក់ទេមកច្រើនដងឯងគេទេនឹងទាលុយពីព្រោះគេកាយឲ្យអាត្មាប្រាប់ថាកុំអាលទេមកចាំ4ថ្ងៃទៀតចាំទេមកអង្គ4ថ្ងៃទៀតទេមកបានឲ្យលុយគេកាលពីធ្វើបន់ការនោះបាន25លានដុល្លារបាន4574ដុល្លារឲ្យគេអស់9000ហើយនៅសល់ជាង10000ទៀតអាវគ្គទី1ហ្នឹងឯងញោមហើយញាតិញោមខ្លះគាត់ស្ងល់ជាងចឹងកាយស្រះទឹកគេកាយអស់ដល់4500ច្រើនបំផុតហេតុអីភ្នំយេស៊ូវកាយអស់ច្រើនដល់ថ្នាក់ហ្នឹងសុំទោសញោមកាយគឺសិតតែថ្មទាំងអស់សិតតែថ្មអាត្មាស្ងល់តែលើភ្នំមិនសបោថ្មអាត្មាស្ងល់ញោមសត្វថ្មប្រប៉ុនប៉ុណ្ណាណីគាត់ជួលកម្មកោជាង10នាក់ដៃស្បែងទៅសេះយកទៅកាប់និយាយវាឲ្យកាប់អត់ចេញទេហើយគាត់សុំថែមលុយថែមអាត្មាមិនទាន់បានជួបគ្នាផងអាហ្នឹងវគ្គទី1ហ្នឹងអស់ប៉ុណ្ណឹងហើយវគ្គទី2នៅចាក់សាបកំរាស់មកទឹកកលាស់ណាញោមមកទឹកកលាស់ហើយមានធ្វើជាប្រព័ន្ធទឹកស្អាតអីហូរចូលរបៀបម៉េចរៀបចំសួនស្បាសួនអីកលែងទេសចរអន្តមោទនីបញ្ញាញោមកំពុងសោមចូលបានច្រើនគ្នាហើយបើចង់ចូលទៀតក៏ចូលទៅតែបើអត់ក៏អត់ទៅណាញោមណាបណ្ឌិតមកបើចូលអត់ចេះប្រកែកទេសុំទោសអត់ប្រកែកទេបណ្ឌិតញោមចូលច្រើននឹងអ្នកកំពុងសោមក៏ផ្ញើតាមវិញកាលវាអាត្មាមកឲ្យកន្លែងសាលាឆោទាននិយាយចាំអត់តែមកគឺគាត់ចូលហើយនឹងឲ្យសិលឲ្យចូលហើយមិញហ្នឹងក៏ចូលច្រើនដែរសុំជូនពរជូនបងកសញាតិញោមទាំងអស់គ្នាបានបន់ច្រើនហើយសុំឲ្យជីវិតរបស់ញាតិញោមក្នុងជាតិនេះក្នុងថ្ងៃនេះទៅដល់ថ្ងៃអនាគតសូមឲ្យត្រជាក់ដូចទឹកអនុមោទនីនឹងចូលរួមទេសនាមានប្រមាណប៉ុណ្ណឹងទេស្ដាប់បានអីមិនបានសូមអធិស្ឋានដល់ញាតិញោមនឹងសូមប្រគេនព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុគុណចាស់ព្រះអង្គចៅអធិការវត្តភ្នំជីសូញាតិញោមអើយអើញាតិញោមស្ដាប់លោកបានដែរលោកទេរឿងអីគេមិនមកដូចអត់សូវយល់ឬតាមកឆាន់បាយនៅវត្តសាននេះខ្មៅរហូតលឺតែចឹងហើយខំសរសើរថាបងប្អូនមិនដែលឆ្លោះគ្នាមិនដែលស្អប់គ្នានឹងគេលួងហ្នឹងហើយប៉ុន្តែបើយើងគិតថាមនុស្សធំមកអត់សូវខូចទេងាត់កអីស្ងាត់ទេតែណាស់នឹងអត់នឹងប្រកែងាត់ម្លេះអីស្ដាប់សំដីដូចមនុស្សនោះប្រហែលជាខ្ទង់80គីឡូជាងហើយឥឡូវបាន48ចឹងព្រះអង្គបញ្ជាក់រឿងសេនាសនៈហ្នឹងអញ្ចឹងប្រយោជន៍របស់សេនាសនៈហ្នឹងអញ្ចឹងញាតិញោមមើលសម័យព្រះញាតិញោមដឹងរឿងព្រះមហាកបិណ្ឌរាជហ៎ញាតិញោមកាលហ្នឹងមិនគាត់ធ្វើកុតប្រគេនលោកមិនធ្វើ1000កុតកាលហ្នឹងអត់ដឹងទេ1000កុតណាញោមព
េលដែលប្រពន្ធរបស់គាត់កាលពីសម័យដើមដំបូងប្រពន្ធគាត់ទៅលក់កណាត់នៅពរានសីម៉ែនិយាយបន្តិចកាលហ្នឹងហ្នឹងហើយនៅពរានសីព្រះបច្ចេកពុទ្ធលោកនិមន្តមកពីរបីអង្គចូលទៅទៅរោបរិជាក្រុងពរានសីទៅរោហ្នឹងទៅរោសំដីកសាងកុដិឬក៏បោះទីតាំងធ្វើកុដិដែលព្រះរាជាអនុញ្ញាតចៃបានលោកទៅដល់ផងតែពិធីបន់ជ្រត់ព្រះនង្គ័លព្រះរាជាលោករវល់លោកមិនតាន់ប្រាប់ថាទេលោកម្ចាស់កណាមិនអោយទេអត់អត់តាន់និយាយទាំងអស់ប្រាប់ថាកំពុងតែរវល់ព្រះរាជកិច្ចពិធីជ្រត់ព្រះនង្គ័លលោកក៏ចេញមកវិញមកដល់ផ្លូវចេញពីនគរហ្នឹងប្រពន្ធមេជាងដំបានគាត់មកពីលោកកណាត់គាត់ឃើញលោកភ្លាមគាត់ច្រាស់ខ្លាផ្លែនហើយគាត់ទៅថ្វាយបង្គំហើយសួរលោកម្ចាស់និមន្តទៅណាមានធុរៈអីបានជាលោកម្ចាស់ចេញពីក្រុងមកប្រភពរឿងសពោនអញ្ចឹងលោកក៏តបថាមនាលបាសិកាថ្មមកពីគាល់បរិជាអីលោកម្ចាស់និមន្តទៅរោបរិជាមានកិច្ចអីអាត្មាដោយសារគៀកចូលវសាហើយវាអត់ទីសេនាសនៈនឹងគុំបានបសំបរិជាក្រៃលោកព្រះអង្គអនុគ្រោះប្រកេនដីប្រកេនទីដើម្បីសង់ជាអារាមគុំចាំវសាមួយវសានេះនាងនឹងសួរចុះលោកម្ចាស់បានទេទេបរិជាអត់មានប្រាប់អាត្មាថាបានបានលោកថាជាប់បរិជកិច្ចនាងក៏កើតចិត្តមួយទៀតអីបើសិននិមន្តលោកឲ្យទៅចាំវសានៅស្រុកគាត់ទៅស្រួលឥឡូវលោកម្ចាស់និមន្តទៅចាំវសានៅស្រុកកណាបានទេទេញោមម៉ាយបន់ឲ្យតែញោមមានសទ្ធាទេអាត្មាបន់បើញោមមានសទ្ធាអាត្មាអរណាស់អញ្ចឹងសុំលោកម្ចាស់និមន្តគង់ចាំវសានៅស្រុកខ្ញុំកណាវសានេះលោកតបថាមនាលោកបាសិកាមិនមែន2 3អង្គទេណាគ្នាអាត្មាទាំងអស់1000អង្គណាតិចឧបាសិកាទទួលម្បានតែទេលោកម្ចាស់1000អង្គនឹងរីករាយនឹងទទួលអញ្ចឹងសុំលោកម្ចាស់អនុគ្រោះនិមន្តចាំវសានៅស្រុកខ្ញុំកណាចុះព្រោះស្រុកខ្ញុំកណាមាន1000គ្រួសារដែរញាតិអូនញាតិអូនណែត្រូវគ្នា1000គ្រួសារហើយ1000អង្គនាងសម្រេចចិត្តដោយខ្លួននាងមិនបានសួរអ្នកដតីទៀតទេតែត្រឡប់ដល់ផ្ទះអរណាស់ប្រាប់ប្តីឯងថាខ្ញុំជួបលោកលោកអត់សេនាសនៈគង់ទេវសានេះខ្ញុំក៏និមន្តលោកឲ្យគង់ចាំវសានៅស្រុកយើងហ្មងវសាហ្នឹងតែឥឡូវនេះសេនាសនៈអត់ទាន់មានអញ្ចឹងខ្ញុំគិតបបួលមិត្តភ័ក្តិដែលមានចំនួន1999គ្រួសារទៀតតែគេមានសទ្ធាអត់ប្តីគេថាបើឯងចង់ធ្វើក៏ធ្វើទៅបើគេព្រមក៏ខ្ញុំរីករាយនឹងធ្វើជាមួយក៏ទៅសួរអ្នក1999ហ្នឹងសួរទៅគេថាខ្ញុំពីអ្នកប្តីប្រពន្ធសុំធ្វើកត់មួយនោះគេថាខ្ញុំពីអ្នកប្តីប្រពន្ធធ្វើកត់មួយអញ្ចឹងមកគ្រួសារទទួលធ្វើកត់មួយញោមញោមចិត្តអស់ហើយចុះ1000គ្រួសារហើយ1000អង្គចឹងនេះក៏គេព្រមទទួលគ្រួសារនោះក៏គេទទួលគ្រួសារនោះក៏គេទទួលសរុប1000គ្រួសារសិតតែតាំងខ្លួនឯងថានឹងធ្វើកត់ប្រកេនសង្ឃចំនួន1
កត់មួយលោកគង់មួយមិនកត់ថ្មទៅសអិតទេតណើបែបកន្លែងសម្រាប់គង់មួយអង្គធ្វើធោធ្វើអីចឹងណាញោមបើនាងក៏ប្រាប់តែនេះយើងបើមុនលោកមកចាំវសានៅស្រុកយើងមិនធ្វើតែកត់នឹងហើយលោកគង់កើតទេណាត្រូវតែឧបត្ថម្ភលោកទំនុកបំរុងលោក3ខែទាំងចង្ហាន់បិណ្ឌបាតទាំងជេរវរៈស្លៀកពាក់ទាំងទីអាស្រ័យទាំងលោកអាពាធនាងកថាទេបើគេព្រមកត់ឲ្យស្រួលហើយនាងទាំង1999នាក់មកសូមឲ្យនាងទៅប្រាប់ប្តីនាងផងថាបើទទួលកត់ឲ្យតើឲ្យទទួលចង្ហាន់បិណ្ឌបាតទៀតណាទំនុកបំរុងចង្ហាន់បិណ្ឌបាតណាមកគ្រួសារមួយអង្គណាហើយបើបានទទួលចង្ហាន់បិណ្ឌបាតឲ្យធ្វើជេរវរៈសម្រាប់តែគេលោកមកមួយទៀត3ខែនោះនាងក៏ប្រាប់ចឹងនាងប្រពន្ធទៅប្រាប់ប្តីប្តីក៏ទទួល1000គ្រួសារទទួលទាំងអស់ញោមយល់ហើយទទួលទាំងអស់ណាហើយមិនមែនធ្វើមួយថ្ងៃនឹងទេមួយភាសាប្រហែលខែ3ខែឃើញញាតិញោមលោកក៏មកគង់កត់ក៏ហើយ1000កត់ចេញភាសាធ្វើពិធីជេរវរៈទានដើម្បីសម្រាប់ប្រសងចេញវសាប្រាថ្នាញាតិញោមគាត់ប្រាថ្នាបបិទ្ធលោកម្ចាស់ដល់ចម្រើនអំណាចនៃការទំនុកបំរុងប្រសងលោកម្ចាស់គ្រប់អង្គ3ខែនេះសូមឲ្យកើតជាតិណាណាឲ្យធ្វើជាប្រធានគេចឹងទៀតធ្វើប្រធានរហូតចឹងទៅដល់ឲ្យនាងក្រៅពីហ្នឹងប្រាថ្នាថាជាតិណាណាសូមឲ្យធ្វើជាកូនចៅរបស់គាត់នោះបោះយាយម្នាក់ទៅលក់កណាត់នោះព្រោះគាត់ជាប្រពន្ធមេជាងដំបាញហើយគាត់ជាមេគេហើយដល់កូនចៅគេថាអត់ចង់ធ្វើមេសូមចង់ធ្វើឲ្យកូនចៅរបស់គាត់ព្រោះគាត់សន្តានចិត្តល្អហើយនាំខ្ញុំឲ្យបានធ្វើបន3ខែនឹងទៀតប្តីក៏គេថាអញ្ចឹងអោះប្រសាជួបគ្នានិយាយច្រូតកាត់ដោយខ្លីព្រោះយប់ហើយស្លាប់ពីនឹងទៅទៅទេវលោកទៅយូរណាស់ញោមតាំងពីព្រះបច្ចេកពុទ្ធនិយាយរួមទៅតាំងពីពុទ្ធមុនមករហូតនៅឋានសួគ៌រហូតដល់ពុទ្ធព្រះនាមកស្សបៈបានគាត់មកកើតមនុស្សវិញញោមទៅទេវតាទេវបុត្រទេវធីតាមានបរិវារគ្នាគាត់ទៅទាំងអស់ទាំង2000គ្រួសារដល់ពេលមកសម័យពុទ្ធកស្សបៈគេនាំគ្នាទៅស្ដាប់ធម៌គាត់នេះគាត់កើតជាប្រធានគេនាងនោះជាប្រធានគេបានគ្នាជាប្តីប្រពន្ធទៀតដល់ទៅស្ដាប់ធម៌ចៃដន្យនៅថ្ងៃហ្នឹងវត្តហ្នឹងភ្លៀងញោមភ្លៀងធំស្រាប់តែភ្លៀងធំគេនាំគ្នារត់ទៅជ្រកតាមកត់លោកអស់ដូចគេស្គាល់លោកមកគេធ្លាប់ទំនុកបំរុងលោកនោះលោកម្ចាស់សុំជ្រកផងនោះលោកម្ចាស់សុំជ្រកផង2000អ្នកនេះ1000គ្រួសារនេះដែលធ្លាប់ធ្វើបន់ជាមួយគ្នាកាលជាតិមុននោះអត់មានស្គាល់លោកអត់មានទីសេនាសនៈធ្លាប់ធ្វើប្រកេនលោកនៅហាលភ្លៀងញោមអើយមកមេធំមកញោមជោគទាំងអស់ដល់ពេលរាំងភ្លៀងគាត់នាំគ្នាត្រឡប់មកផ្ទះគាត់ប្រជុំគ្នាថាអ្នកទាំងឡាយហេតុអីបានយើងទៅទឹកភ្លៀងថ្ងៃនេះសួរអញ្ចឹងញោមយើងក៏ចឹងដែរចាហេតុអីខ្ញុំអង្គុយស្ដាប់លោកទេថ្ងៃនេះក្តៅជាងគេសួរខ្លួនឯងចុះចុះហេតុអីបានខ្ញុំធ្វើសេចក្ដីជាមេតូចជាងគេអញ្ចឹងអានឹងសួរខ្លួនឯងចុះ
ចាហេតុអីខ្ញុំសិក្ខាទៅលើភ្នំនោះមកឆានបាយទៅវត្តគេអញ្ចឹងអានឹងយើងសួរខ្លួនឯងនឹងយើងនិយាយស្ងាត់ស្ងាត់កុំឲ្យគេឮមែនទេខ្ញុំចាហេតុអីក៏កម្មក្រាស់អីក៏ខ្ញុំសិក្ខាអីលើនៅលើភ្នំខ្ពស់ជាងគេម្លេះមែនទេញ៉ែខ្ញុំមែនមែនខ្ញុំអើហើយមនុស្សចឹងឆ្លាតណាស់ណាឆាន់បាយវត្តគេសឹងវត្តគេនិយាយពីយោចិត្តយោចិត្តយោខ្លាចខ្លាចយើងមកឲ្យនៅហ៎ញោមអើអូឆ្លាតណាស់អញ្ចឹងអ្នកមក2000អ្នកក៏សួរគ្នាដែរហេតុអីបានយើងទៅទឹកថ្ងៃហ្នឹងថាមកពីយើងអត់ស្គាល់លោកនៅរង្វាន់អត់ហ៊ានសុំលោកអើឥឡូវយើងដឹងតែយើងខ្សោយទីជំរកឥឡូវអ្នកទាំងឡាយមានសទ្ធាទេខ្ញុំចង់ធ្វើកត់ម្នាក់មួយមកគ្រួសារមួយមកគ្រួសារមួយប្រកេនលោកកុំឲ្យកើតជាតិណាណាខ្វះទីជំរកអញ្ចឹងមានអីទាំងអស់គ្នាហ្នឹងទាំង2000អ្នកកាលពីជួបប្រពុតមុនមុនណោះកាលពីព្រះបច្ចេកពុទ្ធ1000អង្គគាត់ធ្វើណោះដល់គាត់មកកើតក្នុងសម័យប្រពុតកាសបៈគាត់ក៏ស្រស់ស្រួលគ្នាធ្វើប្រកេនសង្ឃមកគ្រួសារមកកត់ទៀតញោមធ្វើឲ្យឲ្យវេថ្វាយសង្ឃរួចពីនឹងស្លាប់ទៅទៅកាន់ឋានតាវតន្តទាំងអស់ប្រុសនោះទៅធ្វើមេគេអស្រីក៏ធ្វើមេគេក្រៅពីនឹងបរិបាដូចគ្នាតើតែសម័យពុទ្ធសាសនាគោដំចុះមកកើតជាមនុស្សទៀតមេគេខាងប្រុសនោះមកកើតជាព្រះមហាកបិនជាស្ដេចផែនដីញោមដែលនាងជាស្រីនោះកើតជាពនាងអណោជាអគ្គមហេសីរបស់ព្រះមហាកបិនឃើញទេញ៉ែនោះអ្នកប្រុសប្រុស1999អ្នកមកកើតជាអាមាត្យនៃមើលមន្ត្រីឯនាងស្រីស្រីមកកើតជាប្រពន្ធរបស់អាមាត្យនៃមើលមន្ត្រីជួបគ្នាទៀតទីបំផុតលះបង់សម្បត្តិទាំងអស់ទៅសាងភ្នោះចង់បញ្ចប់បានសម្រេចធោះឥឡូវទៅនៅពៀនអស់ហើយអស់ហើយលីងគ្មានសល់មួយអង្គទេញោម2000អង្គទៅអស់ហើយប្រុសប្រុស1000អ្នកបវលគ្នាទៅបួសស្រីស្រី1000អ្នកទៅតាមប្តីបើប្តីចោលរឿយសម្បត្តិចោលទ្រព្យសម្បត្តិយើងឯណាត្រូវមកគ្រប់គ្រងប្រៀបឧបមាទៅទទួលយកទឹកមាត់ដែលប្តីយើងស្ដោះនៅលើផែនដីហើយអោនទៅលឹកយកទៅអីបើប្តីបោះចោលថាអញ្ចឹងរឿយសម្បត្តិទ្រព្យសម្បត្តិរបស់ប្តីទាំងអស់មិនតែខ្ចីយកបើប្តីទៅបួសតាមប្តីទៅបួសដែរប្រុសប្រុសបួសទៅក្រោយមកនាងទៅតាម1000នាក់ទៀតបួសជាព្រះវិខុនីសម្រាប់ធោអស់ហើយទៅអស់លីនៅសល់យើងគ្រប់គ្នាណានៅហ្នឹងមិនតន់ទៅគេណាញោមណាហេតុបច្ច័យដោយសារអីធ្វើទីជំរកប្រគេនសំមែនមែនញោមគាត់ធ្វើមួយសម្រាប់មួយអង្គទេតែយើងថ្ងៃនេះធ្វើមួយសម្រាប់លោកមិនដឹងប្រហែល100អង្គទេចូលមកភាសាលោកឡើងឋានៈទៅលើលោកថ្មីមកទៀតបើនៅមកគាត់នឹងបាន100អង្គចឹង100អង្គឡើងឋានៈទៅយក100អង្គចូលមកទៀត100អង្គឡើងឋានៈយក100អង្គចូលមកទៀត100អង្គឡើងឋានៈយក100អង្គចូលមកទៀតតើគាត់បោះញោមដែលព្រមកំពុងតែចូលធ្វើហ្នឹងតើបានទីប្រយោជន៍សម្រាប់សង្ឃប្រហែល100អង្គសម័យមើលញោមសម័យមើលច្រើនទេច្រើនទេហើយតើដល់ពេលគាត់នឹងខូចតើវាអាយុកាលប្រហែលឆ្នាំអាត្មាថាមិនក្រោមពី50ឆ្នាំទេសំណងហ្នឹងមែនទេញោមណោះបើសិនវានៅនឹងថិតថេរនៅ50ឆ្នាំគេមកជ្រោកជាប្រសង់មែនប្រសង់ជាប្រសង់ប្រសង់មកជ្រោកប្រ
ព្រះសង្ឃលែងក្តៅលែងល្ងាមានកន្លែងនៅត្រឹមត្រូវយើងឯណាដែលអ្នកធ្វើឲ្យព្រះសង្ឃមិនល្ងាឲ្យព្រះសង្ឃនៅស្រួលឲ្យព្រះសង្ឃមិនទៀតយើងឯណាឈ្មោះថាបានបន់ទាំងយប់បានបន់ទាំងថ្ងៃពេលលោកភ្លៀងញោមគឺលោកច្រកភ្លៀងលោកអត់ទៅទឹកណាណាអ្នកឲ្យមិនទៅទឹកហើយញោមអ្នកឲ្យគេអត់ទៅទឹកព្រោះញោមធ្វើកត់ឲ្យបានបន់ញោមមិនទៅទឹកមែនមែនញោមពេលញោមនៅស្រួលញោមពេលលោកនៅស្រួលញោមអ្នកធ្វើឲ្យឈ្មោះថាអានិសង្សរបស់ញោមត្រូវបានទទួលទាំងយប់ទទួលទាំងថ្ងៃមែនបច្ចោឯងនេះមែនតើណាញោមជឿទេជឿទេបើមិនជឿចាញ់ហើយពួកវាជាសច្ចភាពទឹកទៅថ្ងៃមុខ50ឆ្នាំទៀតបើញោមស្លាប់បាត់ឧទាហរណ៍ញោមស្លាប់បាត់ព្រោះឥឡូវបើចិត្តហើយណាយដល់50ទៀតទេមែនទេញោមណាយទេប៉ុន្តែបើញោមស្លាប់បាត់គាត់នេះនៅតែជាប្រយោជន៍របស់សង្ឃដដែលណាញោមណាប្រយោជន៍សង្ឃដែរសង្ឃណាមកនៅបានជាប្រយោជន៍អញ្ចឹងបើយើងសម័យក្នុងខោគំនិតខួរក្បាលរបស់យើងសម័យមើលថាខ្ញុំកសាងសេនាសនៈនេះប្រហែលជាលោកមិនក្រោមពី1000 2000 ឬ 10000 អង្គទេព្រោះ50ឆ្នាំអីទៀតមិនទាន់ខូចផងកកដាភិនវុធីមិនដឹងនៅហួសអត់50ឆ្នាំទៀតហេសើងាប់បាត់កូនចៅក្រោយៗគេធ្វើនៅហ្នឹងគេគង់នៅហ្នឹងគេរៀននៅហ្នឹងអញ្ចឹងប្រយោជន៍ទាំងឡាយកើតមានដល់យើងជាម្ចាស់អ្នកធ្វើទាំងអស់គ្នាសមណមោទនីទីបំផុតរបស់សេនាសនៈដូចមហាកបិណ្ឌរាជនិងពនាងអណ្ដាលជាទៅនៅពៀនទាំងអស់ណាញោមណាឥឡូវងាកមកលោកគ្រូចៅអធិការប្រាសាទនាងខ្មៅវិញលោកគ្រូខ្ញុំសូលចប់ហើយហើយក៏ល្ងិតល្មមឥឡូវនិមន្តព្រះអនុថែផតៈបណ្ឌិតោភិនវុធីដើម្បីបញ្ជាក់តើប្រយោជន៍នៃការកសាងសេនាសនៈប្រយោជន៍បើយើងសម្លឹងទៅលើប្រយោជន៍សេនាសនៈតើមានចំណុចណាខ្លះដែលជាចំណុចពិសេសរបស់ប្រយោជន៍សេនាសនៈដែលខំធ្វើណែកាត់ពីមាត់បរិទ្ធពីកបាន1000 2000 12000មិនហ៊ានចាយទេទុកចូលបន់តើចូលបន់ហ្នឹងឲ្យទៅជាប្រយោជន៍អ្វីសេនាសនៈហ្នឹងឲ្យទៅជាប្រយោជន៍អ្វីយើងធ្វើដោយបញ្ញាមិនមែនធ្វើដោយចូលចូលទេមែនទេញោមញោមអីយល់ទេអូនលើទេយើងធ្វើដោយបញ្ញាមិនមែនធ្វើដោយចូលទេយល់ទេយល់អត់យល់អត់អ្វីគេហៅធ្វើចូលធ្វើចូលគេធ្វើឃើញគេធ្វើខ្ញុំមែនទេធ្វើដែរតែគេថាកន្លែងហ្នឹងមិនល្អខ្ញុំមែនទេកន្លែងហ្នឹងមិនល្អដែរតែគេថាអ្នកចូលត្រឹម200ដុល្លារអីលោកសរសេរឈ្មោះជាប់ម្ចាស់អមរតនៈនិងព្រះសង្ឃភរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់គស់នៅក្នុងលោកសូមក្រាបថ្វាយបង្គំព្រះម្ចាស់គ្រប់ព្រះអង្គជាព្រះមហាធិរៈរាប់អានលោកម្ចាស់អវសោគ្រប់ព្រះអង្គមានប្រវត្តិមានព្រះរាជការនេះដោយសេចក្តីរាប់អាននិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានជើញមកចូលរួមនៅក្នុងកម្មវិធីបុណ្យការប្រាក់មហាសាមគ្គីដើម្បីបានបច្ច័យយកទៅដើម្បីចូលកសាងមហាកុដិនិងតណាល័យនៅនឹងវត្ត
ប្រាសាទលៀងខ្មៅនៅថ្ងៃនេះឥឡូវញាតិញោមក៏ដោយបញ្ញាប់ក៏ទៅបដាហើយពីពីអង្គហ្នឹងបានប្រមាណជា1ម៉ោង12នាទីឥឡូវកំអាលអីស្ដាប់អាត្មាបន្តិចសិនទៅអត់យូរទេណាញោមណាបើអាត្មានេះគឺមិនទេតអត់យូរហ៎ណានិយាយលេងឯងកំអាលភ័យតែឥឡូវនេះមុននឹងចូលដល់សំណួររបស់ព្រះមហាថៃលើកឡើងខាងដើមបាញ់មិញបើដែលព្រះអង្គលៀងសំណាបានលើកឡើងខាងដើមអញ្ចឹងក៏សូមមុននឹងចូលសាច់ធរមុននឹងចូលសំណួរគឺសូមថ្លែងអំណរគុណបន្តិចសិនបាទឲ្យតេតិនតំណឹងដំណើរការនៃកម្មវិធីបុណ្យរបស់យើងនេះគឺយើងធ្វើទៅតាមផ្លូវច្បាប់ផងគឺធ្វើទៅតាមសទ្ធាផងបើអញ្ចឹងសទ្ធាហ្នឹងគឺទៅដល់ពុទ្ធបរិស័ទទាំងអស់គ្នាហើយបើបញ្ហាផ្លូវច្បាប់គឺទទួលបានការចាត់ចែងរៀបចំអំពីញោមបកសផលញោមចាហួងដែលគាត់រត់ច្បាប់គ្រប់កន្លែងស្នើទៅផ្នែកខាងអភិបាលខេត្តបរសៃអនុបានស្នើទៅកាន់ស្នងការនគរបាលខេត្តបរសៃអនុដើម្បីសម្រួលទៅដល់កម្មវិធីបុណ្យហើយក្នុងនោះក៏ទទួលការសហការតាមរយៈលោកចៅសង្កាត់លេខ3ដែលគាត់បានទទួលការស្នើពីញោមចាហួងឬក៏ញោមចាបកសផលដែលគាត់ជាប្រធានគណៈកម្មការសមាគមមរណៈសង្គ្រោះនិងបន្តសំណើទៅកាន់លោកសានសុម៉ែនដែលជាប្រធានមន្ទីរធម្មការនិងសាសនាខេត្តបរសៃអនុនឹងបន្តទៅរហូតដល់ទៅលោកយ៉នមីនបាទដែលគាត់ជាអភិបាលនៃគណៈអភិបាលខេត្តបរសៃអនុនេះក៏គឺតាមប្រព័ន្ធផ្លូវច្បាប់អញ្ចឹងមានន័យថាបើសិនជាយើងធ្វើមិនត្រឹមត្រូវឬក៏ថាគ្មានច្បាប់គ្មានត្រឡប់ក៏មិនកើតដែរបាទហើយក្នុងនោះទៀតសាទសូមថ្លែងអំណរគុណចំពោះឯកឧត្តមសេនីយ៍ជួននរិនដែលគាត់គឺជាស្នងការនគរបាលខេត្តបរសៃអនុដែលបានផ្ដល់នៅកម្លាំងសមត្ថកិច្ចចំនួន8នាក់ក៏សម្រាប់ជួយសម្រួលដល់ចរាចរណ៍រៀបចំសណ្ដាប់ធ្នាប់ម៉ូតូឡានអីអីជាដើមនៅក្នុងកម្មវិធីបុណ្យការប្រាក់មហាសាមគ្គីនេះក៏ដែលគាត់បានផ្ដល់មកតាមរយៈការស្នើសុំរបស់ញោមបសុផលដែលជាគណៈកម្មការរៀបចំបុណ្យក៏ហើយក្នុងនោះទៀតតើគឺថាអាភិបមានអីទេសម្រាប់ពុទ្ធបរិស័ទនៅខាងក្រុងបរសៃអនុនេះគឺសត្វតែជាអ្នកមានឧបការៈចំពោះវត្តប្រាសាទនាងខ្មៅទាំងការរៀបចំកម្មវិធីបុណ្យនេះដោយបងសុផាតអីអីហ្នឹងសត្វតែបានចូលរួមយ៉ាងសកម្មអរគុណណាបងណាបើព្រះអង្គជួនកកតាលោកមិនដឹងទេលោកមិនដឹងថាបុណ្យហ្នឹងណ៎ណាខ្លះខ្នះខ្នែងណ៎ណាខ្លះខ្វល់ខ្វាយចឹងអាត្មាភាពបើនិយាយឲ្យខ្លីទៅមកក្រុងបរសៃអនុនេះគឺថាមកទទួលផលបុណ្យច្រើនណាស់តើទទួលផលបុណ្យហ្នឹងមិនមែនតែអាត្មាប្រមាណអង្គទេគឺនៅវត្តប្រាសាទនាងខ្មៅនឹងទៅទៀតប្រមាណឆ្នាំមកនេះ
ញាតិញោមជួយចង្ហាន់បណ្ឌបាទជួយតាំងពីម្សិលទឹកសុទ្ធជួយតាំងពីត្រីងៀតត្រីឆ្អើរត្រីប្រឡាក់តាំងពីបច្ច័យប្រចាំខែជួយតាំងពីអង្គទឹកត្រីទឹកស៊ីអ៊ីវអីអីសពគ្រប់បើច្រើនមែនតែនពីពុទ្ធបរិស័ទក្រុងបស័យអនុទៅហើយរហូតដល់អាត្មាមកមកដល់ក្រុងបស័យអនុនេះបើនិយាយឲ្យខ្លីទៅមករាល់លើករាល់ដំដែលមិនដែលទិញចង្ហាន់ឆាន់ខ្លួនឯងហ៎បាទគឺមានញាតិញោមគាត់ប្រគេនចង្ហាន់រហូតទៅផ្ទះញោមនេះទៅផ្ទះញោមនោះហើយដោយមករយៈមុនបំណងអញ្ចឹងអាត្មាមករហូតបាទមកទៅប្រកាសវត្ថុទៅញាតិញោមទូសាបដូចគុណកណាប្រគេនចង្ហាន់ព្រឹកឬក៏ចង្ហាន់ត្រង់ឯហ្នឹងមករយៈមកហ្នឹងគឺថាអត់ទាន់អស់បច្ច័យម៉ាសែនរឿងទិញចង្ហាន់ឆាន់ដែរបាទគេទៅកន្លែងសឹងក៏ស្រួលឆាន់ក៏ស្រួលឆាន់ចង់បានម៉ូតអីម៉ូតហ្នឹងបើបច្ច័យខ្លួនឯងអត់ហ៊ានឆាន់អាឆ្ងាញ់ទេបើព្រោះអត់លុយតែដល់ញាតិញោមអញ្ចឹងដល់កូនឆាន់បាញ់ឆាវអីអីគេទេបើកន្លងមកញាតិញោមប្រគេនរហូតហោហែតិចទៅញោមនេះតិចទៅញោមនោះបើញោមចាស់ហួងខ្លះបងបងសផាតអីខ្លះបើបងហំស្រីអីខ្លះអញ្ចឹងទៅញោមច្រឹកយឺនញោមពេជ្រសរានគេទេអត់ញោមនាមសុខេងដោយប្រគេនហោកន្លងមកនេះមួយរយៈមុនបន់នេះតើតិចទៅញោមនេះញោមលឹមពួយធោហើយក្រុមគ្រួសារគាត់អីហ្នឹងដល់តែពេលមកបន់នេះទៀតតើតកតងរឿងបន់នេះផ្នែកនំបចប់ពញាតញោមជួយអោផ្នែកទៀតទៀនធូបផ្កាភ្ញីកញ្ញាតញោមជួយហើយផ្កាទាំងអស់ហ្នឹងញោមជំទាវការសម្បត្តិហើយនឹងបងអើហងស្រីវបាទបងស្រីគាត់ជួយផ្កានេះការក្រៅពីពីកតកហ្នឹងញោមជំទាវការសម្បត្តិគាត់ជួយទាំងអស់បាទអើអីទៀតភេសជ្ជៈទឹកសុទ្ធក៏ញាតញោមជួយរត់ច្បាប់ញោមជួយទៀតបើញោមចាហួងគាត់ជួយទាំងអស់អត់មានអស់អីបន្តិចតូចទេឥឡូវហ្នឹងនៅតែអត់ទាន់ជួយនៅតែរោងទេថ្លៃរោងថ្លៃតក់ថ្លៃអីគេមិនទាន់រកអ្នកជួយឃើញអូបើបានជួយនឹងទៀតគ្រប់បើបច្ច័យបនផ្កាបានប្រមាណសល់ប៉ុណ្ណឹងអត់មានល្បិចអីម៉ាសែនទេអេសើយអាត្មាផ្លិចប្រកាសរកអ្នកជួយរោងតក់ឲ្យមេក្រូហ៎ក៏មានអ្នកជួយនឹងទៀតគ្រប់ទៅអត់មានល្បិចអីមកកាសម៉ាសែននៃទៀតទេញោមអើយបើបើស្ដាយរកអ្នកជួយអត់ឃើញតើបែបព្រះអង្គជួនកកដាចេញម្នាក់ឯងផងក៏មិនដឹងណាខ្ញុំណាតើអញ្ចឹងអរគុណណាស់ញាតិញោមទាំងអស់គ្នាអាពីរអង្គព្រះអង្គជួនកកដាជាថ្នាក់ដឹកនាំប្រមុខនៅវត្តប្រាសាទនាងខ្មៅនឹងសប្បាយចិត្តណាតើហើយញាតិញោមបង្អាប់លោកនឹងដូចប្តីដូចប្រពន្ធអីខ្មាស់គេដែរតើញោមឃើញសើចសើចអញ្ចឹងមិនមែនអត់ខ្មាស់ទេវាខ្មាស់ត្រង់ប្រពន្ធមុខប៉ុណ្ណឹងដែរបានប្តីមុខដូចយ៉ាប់នោះយ៉ាប់បាទឥឡូវទៅវិញគិតរឿងលែងលះចោលទៅទៅអីទៀតខូចចកេះអស់ហើយទៅទុកចោលតែនៅវត្តប្រាសាទនាងខ្មៅក្រុមអាត្មាប្រមាណអង្គនឹងញោមអើយទៅប្រឹងប្រែងទាំងអស់គ្នាលោកនេនគេថាអញ្ចេះអង្គណាចង់ចេះទេទៅរកលោកគ្រូកកដានឹងលោកនេនតូចតូចចង់បានដុល្លារទៅរកដូចគុណលោកគ្រូផិនវុទ្ធីហើយបើចង់បានមីទៅរកលោកគ្រូម៉ៅហើយបើចង់បានផ្ដៅនឹងទៅលោកគ្រូសែន
លោកនេននេះដឹងតែចេះបានពីណាមកគេថាចង់ចេះទេទៅរកលោកគ្រូកកដាព្រោះលោកគ្រូកកដាគេហៅស្ដាច់ទេបើឲ្យទៅថាបានផ្លែមួយក្រោបទេបែកកំពុះមាត់អញ្ចឹងគឺអ្នកណាចង់ទេសនារកលោកគ្រូកកដាហើយបើចង់បានដុល្លាររកលោកគ្រូផិនវុធីព្រោះអាត្មាកាន់លុយវត្តអាត្មាអ្នកគ្រប់គ្រងអញ្ចឹងមានលុយចាយអត់លុយទិញភេសជ្ជៈអីគេទៅរកបើចឹងថ្លៃពេទ្យថ្លៃអីគ្រូពង្រៀនប្រាក់ខែចុងផៅចង្ហាន់គឺលើអាត្មាទាំងអស់ព្រះអង្គជួនកកដាគេមិនដឹងទេចាយើងមេផ្ទះណោះញោមណោះបើយើងអ្នកចាត់ចែងអ្នកចំណាយអ្នកចំណូលលោកដឹងអពីរមកទេតើចឹងគេថាចង់បានដុល្លារទៅរកលោកគ្រូផាត់វុធីហើយបើចង់បានមីរកលោកគ្រូម៉ៅព្រោះលោកគ្រូម៉ៅលោកអ្នកកាន់ឃ្លាំងមែនតែមីទេតាំងពីភេសជ្ជៈតាំងពីអីទៅមីប្រមាណកេះប្រមាណកេះអាណាចិត្តហ៊ូសដេឡេស្អីស្អីស្រួលគ្រូម៉ៅនឹងដឹងខ្ទេចបើឲ្យតែមើលទៅតំណក៏បញ្ចេញយកមកចែកលោកចាំអង្គណាគេចង់បានមីទៅរកលោកគ្រូម៉ៅបើអង្គណាចង់បានផ្ដៅទៅរកលោកគ្រូសែនលោកគ្រូសែនហ្នឹងនេះមកវិន័យធោបើទៅមកនឹងឯងចេះញញឹមណាបើញញឹមដោយសារជួបញោមចាហួងទេគាត់ចេះបញ្ចោគាត់ចេះអីចឹងចេះញញឹមទៅបើនៅវត្តប្រាសាទវិញណាលោកធ្វើអត់ឲ្យលោកនេនដឹងចិត្តទេមុខឲ្យកញ្ញោបើគ្រូសែនហ្នឹងដាក់តារូបខែអង្គតិចមកហ្នឹងប៉ៅចិនសុតហើយសំសបលនេះផងញោមប៉ៅចិនសុតតើលើកលោកឲ្យធ្វើវិន័យធោសង់វត្តប្រាសាទនាងខ្មៅព្រោះលោកម៉ាត់ណាម៉ាត់ហ្នឹងតើអង្គណាខុសអីត្រូវវិនិច្ឆ័យទោសហ្មងចឹងហើយបើអាត្មាឲ្យព្រះអង្គកកដាជាម៉ែឪនេះលំម៉ែបើមកតាស្ងាត់ទៅអញ្ចឹងឯងដល់ចឹងទៅកូនចៅខ្លះបានចិត្តទៅញោមតើរឿងលោកគ្រូសែននេះឲ្យតែចូលទៅដល់បន្ទប់លោកគ្រូសែនចេញមកវិញសិតតែអែនខ្នងហើយបើមិនចឹងក៏ទួលដៃហ៎ចេញមកវិញសួរគេហ្មងទៅរាប់ឯងមិនហ្មងផ្ដៅអង្គខ្លះ5អង្គខ្លះ7ទេតើអញ្ចឹងឲ្យតែចូលលោកគ្រូសែនលោកគ្រូសែនគាត់ក្នុងបន្ទប់លោកឡើងមកបាច់សិតតែផ្ដៅញោមតើញាតញោមនៅខាងសំរោងតងនៅស្រុកព្រៃគាត់កាច់យកទៅអេធ្វើទៀនអីមិនធ្វើផ្ដៅប្រគេនលោកញោមកាលថាគាត់កាត់ប្រហែល1ម៉ែត្រយកដាក់ទៅមកបាច់ទេយកទៅប្រគេនលោកបើប្រគេនអាត្មាថាអាត្មាអត់ទេយកប្រគេនគូសានយកដាក់នៅក្នុងបន្ទប់ឥឡូវហ្នឹងបែបចិត្តអស់ហើយប្រហែលឆ្នាំហ្នឹងបែអស់2 3បាច់ហ្នឹងឯតណាលនោះតើអញ្ចឹងឲ្យចេញមកវិញគឺដឹងឲ្យបានផ្ដៅអញ្ចឹងឋានៈដឹកនាំប្រមាណអង្គចុងក្រោយទៅអ្នកដែលល្ផាត់ជាងគេគឺគ្រូសែនហ្នឹងឯងចាំមើលឈឺមួយអាទិត្យកន្លះខែគ្មានលោកណាទៅចិត្តទេគេទៅចិត្តធ្វើអីបើមិនដែលបានស្រួលម្ដងផងទៅមកវិញផ្ដៅណោះញោមណោះអញ្ចឹងលោកអណោយអធំឯកោជាងគេបើដូចអាត្មាអត់ឯងក្អកខេះលោកនេនទៅដល់ហើយចាំមើលទៅតើនឹងឯងគឺថាប្រមាណអង្គនឹងរួមគ្នាដើម្បីធ្វើនៅអវ័យដែលផុសឡើងហើយគឺអវ័យដែលញោមຕົកចិត្តផងដែរអាត្មាជឿថាមិនខ្វះទេលោកល្បីធម្មកថាមកដឹកនាំញាតញោមធ្វើបុណ្យនេះធ្វើបុណ្យនោះតើប៉ុន្តែសម្រាប់អាត្មាប្រសាទនាងខ្មៅគឺថាមិនមែនគ្រាន់តែថាឲ្យញាតញោមឃើញទេឲ្យញាតញោមឮទេគឺញោមមើលក្រោយខ្នងអាត្មាពីរអង្គហ្នឹងឯងតើអវ័យខ្លះដែលសម្រេចតើដែលសម្រេចហ្នឹងវាចូលសំណួររបស់មហាថែតើសារៈប្រយោជន៍នៃសេនាសនៈទានដែលពុទ្ធបរិស័ទគាត់ចូលនេះតើបានប្រយោជន៍អីខ្លះប្រយោជន៍នេះឥឡូវយើងបើនិយាយពីប្រយោជន៍សម្រាប់ញាតញោមផ្ទាល់គឺក្រៅពីបុណ្យក្រៅពីកុសលក្រៅពីកាយ
ញាំងចិត្តរបស់ខ្លួនឲ្យរីករាយក្រៅតែពីប្រឆាំងជាមួយនឹងកិលេសហើយនឹងសម្រាប់អនាគតបានផលបុណ្យគឺថាវាអត់មានប្រយោជន៍អីទៀតទេសម្រាប់ញាតិញោមមកសម្រាប់ញាតិញោមផ្ទាល់ណាអាហ្នឹងវាជាប្រយោជន៍ហើយគឺថាដើម្បីឈ្នះកិលេសដើម្បីលះកំណាញ់ដើម្បីភាពសប្បាយចិត្តដើម្បីឲ្យយើងរីករាយហើយនឹងដើម្បីបុណ្យកុសលរបស់យើងទៅជាតិមុខជាតិក្រោយហ្នឹងប្រយោជន៍របស់យើងប៉ុណ្ណឹងបាទអត្តហេតុប្រយោជន៍ប៉ុន្តែអ្នកសាធារណៈប្រយោជន៍សំខាន់ណាស់គឺជាប្រយោជន៍ជាតិផងប្រយោជន៍សាសនាផងថ្មាធ្លាប់លើកឡើងហើយថាលោកដែលមករៀននៅប្រាសាទនាងខ្មៅនេះមិនមែនជាកូនព្រះអង្គប្រព្រំណាទេគឺជាកូនខ្មែរគេជាសមាជិកនៃពលរដ្ឋខ្មែរជាសមាជិកសង្គមហើយត្រូវទទួលរងនៅភាពខ្វះខាតហើយចង់ចេះចង់ដឹងបាទឥឡូវញោមធ្វើមើលលោកគ្រប់អង្គមានលោកណាចេញពីតកូលកូនអ្នកមានឲ្យមកបួសទេអត់ទេបាទស្ដាប់តែតកូលអ្នកក្រណាព្រោះតែក្រហ្នឹងហើយបានមកឆ្ងាញ់គ្រឿងសមុទ្រហ្នឹងណាបើកូនអ្នកមានគេមិនឆ្ងាញ់ទេគ្រឿងសមុទ្រទៅព្រោះគេបានរហូតបាទរឿងអីមិនឆ្ងាញ់បើនៅនោះមជូរផលិតមជូរតកួនស្ងោស្លឹកក្រៃអស់ស្ងោស្លឹកស្បៃនេះស្លឹកក្រៃអាហ្នឹងស្ងោស្លឹកក្រៃនោះប្រគេនព្រះអង្គភ្នំសូរដែរបាទស្ងោស្បៃស្ងោតឡាយសាច់4 5គីឡូមកតឡាយមកបាវមកចិតចិតហានឲ្យម៉ត់រៀងតូចតូចតិចទៅដាក់ទឹកឲ្យច្រើនទៅហើយសាច់ជ្រូកហ្នឹងកុំយកសាច់សុទ្ធដាក់ខ្លាញ់មកឲ្យលើបលើបទៅមានអីចេះទៅរួចទេចេះញោមគិតមើលមើលរើឆ្ងាញ់ឯណាបានគ្នាឡើង300នាក់រាល់ថ្ងៃហ្នឹងបើរាប់ទាំងគ្រូទាំងមេកតអនុកតផងលោក300ទេ285ហ្នឹងតាសមណៈសិស្សទេបាទហើយនៅចំភយទៀតហើយមកពេល600,000ហើយខ្ញុំឯងរើឆ្ងាញ់ណាស់ហើយខ្ញុំមើលឲ្យមិនបានឆ្ងាញ់ខ្ញុំមកគ្រួសារ10នាក់ក៏គង់អស់ដែរ50,000-60,000ហ្នឹងស្រួលទៅរកកន្លែងឆ្ងាញ់បើមិនមែនទេខ្ញុំណោះចង់ឲ្យឆ្ងាញ់50,000-60,000ណោះ10 20 30នាក់ឆ្ងាញ់ហើយហើយតើអាត្មានេះគ្នា300នាក់ហើយ600,000ទៅរកបានស្អីឆ្ងាញ់ខ្ញុំចឹងញោមមកព្រឹកមិញញោមខ្លះសំឡក់លោកឲ្យចុះលោកឲ្យដាក់យកដូចតំណងអីមិនតំណងមិនឆ្ងាញ់មែនញោមបើមែនតើលោកឯណាអាត្មាហ្នឹងក៏តែឆ្ងាញ់បើព្រោះអំដែរបានស្គាល់រសជាតិសមុទ្រតើអីស្រួលមិនស្រួលហ្នឹងបែបបានឆ្ងាញ់ទឹកសមុទ្រទៀតដល់មិនដឹងតើអញ្ចឹងជីវិតរស់នៅរបស់ព្រះសង្ឃវត្តប្រាសាទនាងខ្មៅនេះគឺបានមកពីញាតិញោមពុទ្ធបរិស័ទគ្រប់ទីគ្រប់កន្លែងមានទាំងញាតិញោមក្រុងបស័យអនុនឹងផងដែរសារៈប្រយោជន៍ដែលជាសាធារណៈជាទូទៅដែលញាតិញោមធ្វើដោយបញ្ញាដែលឈ្មោះថាធ្វើបុណ្យឬក៏ចូលកសាងដោយបញ្ញានេះគឺការដែលយើងធ្វើដើម្បីបូជាអីដើម្បីបូជាដល់ព្រះសង្ឃរតនៈដើម្បីបូជាដល់ពុទ្ធសាសនាហើយក៏ដូចជាដើម្បីបូជាដល់ជាតិរបស់យើងដែរអញ្ចឹងខ្ញុំនៅធ្វើកតហ្នឹងណាឃើញព្រះអង្គកថាទៅផ្ទះពុទ្ធេព្រោះសូមស្ដាប់ពីដែកថោកកកប្រកាសដោយជំនួយណាតែតែធ្វើដើម្បីតែពីអង្គ3ឡើងហ្នឹងទៅអត់ទេត
ាស្មាអ្នកដឹកនាំធ្វើហ្នឹងក៏មិនមែនដើម្បីខ្លួនឯងដែរបើធ្វើដើម្បីខ្លួនឯងស្មាមកប្រទៅបោះទេស្មាមួយវេលានៅបោះដែរបើចាំនោះអូបើក្រៅដៃបោះចឹងទៅរកលុយតែដៃបែរបោះតែទៅហើយនៅពោះចឹងអ្នកដឹកនាំធ្វើទៅអូយកមកដៃបោះទៅរៀនជាទៀតណាអូចាំបងទៅក្រៅបោះមួយឯងក៏ទៅរកไอ้รวยไอ้ครับตัวไว้เนี่ยนะไปเราบ่ตักตัวยืมก็บ่ยืมได้ครับโยมต่อก็บ่ยืมบ่ได้ปานนี้ฮอดเด้เพิ่นได้บ่ได้ตัวฉลองคุณค่าอาการครับตัวไว้เนี่ยบ่เกยยอมบ่ปุ๊บบ่มีพร้อมตัวคุมรอไหนเจ๊งบ้านแล้วนะอาจารย์เนาะก็คือรอบ่ครับนะรอบ่ซ่องซ่องอัพเมียนลงนี่มวยอัพเมียนลงรู้มวยอันนี้ប្រយោជន៍គឺដើម្បីជារបស់សាសនារបស់សាសនាហ្នឹងហើយដែលថាកសាងដើម្បីឧទ្ទិសដល់ព្រះសាសនាតែយើងមានបញ្ញាកម្លាំងគេថាយើងមានប្រយោជន៍ដល់លោកម្ចាស់ខ្លួនអង្គលោកលោកគង់សាសនាលៀងតោះហ្នឹងយល់លោកគង់សាសនាលៀងតោះអង្គពីបច្ច័ងទៅបច្ច័ងយើងយកទៅចូលដល់ដល់លើហ្នឹងណាកសាងតែនៅរៀនទាំងនៅក្នុងប្រសាទទាំងនៅទាំងចេញទៅក្នុងរួយអង្គញោមញាតញោមអើយណោនៅភ្នំពេញហ្នឹង300អង្គហ្នឹងញោមដែលកំពុងរៀនតែចេញពីប្រាសាទនាងខ្មៅទៅហ្នឹងណាដែលក្រោយពីសិក្សា4ឆ្នាំខ្លះ3ឆ្នាំខ្លះបន្តនៅភ្នំពេញកំពុងរៀនអនុវិទ្យាល័យកំពុងរៀនវិទ្យាល័យហ្នឹងណាក៏មកកំពុងសោមយើង3អង្គហ่ะតើមករៀននៅវត្តក្រមក3អង្គដែរតើហើយគាត់ណានៅក្នុងបន្ទុកគ្រួសាររាល់ថ្ងៃហ្នឹងណាចំនួន285អង្គហើយប្រមាណថ្ងៃដឹងញោមនេះមកឲ្យ2ថ្ងៃនេះសួរបងចាឈុននោះតិចលោកតេមករឿងលោកឈឺវានៅបជ្រៀតគ្នាពេកហ៎ហើយអាកាសធាតុវាស្អុះស្អាប់វាក្តៅគាត់ណា3ថ្ងៃហ្នឹងគាត់ដាក់ទៅពេទ្យហ្នឹងប្រហែលចូល5 10អង្គហ្នឹងណាបើគាត់ណាយប់មិញហើយព្រឹកមិញនេះ7អង្គគាត់ណាដឹកតិចតេមកលោកគ្រូកណាយកលោកឯងទៅពេទ្យទៀតណាអឺឲ្យគេមើលធ្វើម៉េចអង្គខ្លះក្តៅស្ទិញថប់ទាំងហើមអង្គខ្លះទាំងហក់ចុះលោកតូចតូចញោមអើយបើដោយសារវានៅចង្អៀតពេកចឹងបានអាត្មាថាត្រូវកសាងយ៉ាងប្រញាប់តើប៉ណ្ណប្រញាប់តែលោកប្រញាប់តែជាងក៏មិនកើតតញោមប្រញាប់ដែរណាញោមណោះតើតញោមប្រញាប់ដែរដើម្បីអីដើម្បីបានរំលែកលោកពីកន្លែងឲ្យនៅសឹងមែននេះណាមានក្រែមានអីណាអាត្មាចាក់សាដងដៃតយ៉ាចេញពីលបងវត្តញោមលបងវត្តកពស់1ម៉ែត្រជាង2ម៉ែត្រហ្នឹងហើយតយ៉ាឡើងលើបន្តិចដាក់ទម្លាក់សញ្ញាបន្តិចចាក់ក្រាទៅឲ្យលោកក្រាកទេសឹងវានៅជាប់ដីដល់ចឹងអាហ្នឹងវាសុខភាពអត់ល្អទេតែធ្វើម៉េចបើលោកចង់រៀនញោមហើយទៅឲ្យចេះលួងលោកហ្នឹងមិនមែនដឹងថាប្របាកអីអាត្មាចេះលួងលោកណែលោកអាជីវិតអ្នករៀនមិនដែលសំណុកក្តីសុខមិនដែលមានដល់អ្នករៀនទេអាហ្នឹងលួងចិត្តគេទេញោមតែវេទនាចង់ងាប់អាត្មានោះគិតឃើញលោកឈឺអីហ្នឹងប្របាកណាស់ណាញោមណាតើនេះនិយាយពីផលលំបាកតើរាល់ដងហ្នឹងធ្លាប់និយាយហើយនៅក្នុងវត្ថុបើគិតលោអត់បានឮគ្រប់ញោមណាញោមណាបាទប្រយោជន៍មួយទៀតគឺថាប្រយោជន៍សម្រាប់ជាតិបាទព្រោះជាតិយើងនឹងត្រូវការណាស់ត្រូវការមនុស្សចេះដឹងយកទៅអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនចឹងការដែលញោមបានកសាងកត់នេះសម្រាប់ឲ្យលោកគង់សាស្នាក់នៅបានសិក្សាបានរៀនសូត្រវាក៏ជាចំណែកមួយជាជំនួយជួយទៅដល់លោកម្ចាស់គ្រប់អង្គឲ្យលោកបាន
សិក្សារៀនសូត្រដោយស្រួលទៅមុខទៅយើងកុំខ្វល់ថាលោកនឹងកូនអ្នកណាលោកនឹងចៅអ្នកណាកុំទៅខ្វល់មកជាលោកហើយអត់មានកូនអ្នកណាទេកូនរបស់ញាតិញោមទាំងអស់គ្នាមិនចឹងឯងញោមអីបើសិនជានៅគិតថាអេលោកនឹងមិនមែនកូនខ្លួនឯងមិនមែនបងប្អូនសាច់ញាតិខ្លួនឯងអាត្មាគិតដូចញោមដែរឥឡូវនឹងស្រួលឥឡូវញោមញោមបើញោមគិតអញ្ចឹងអាត្មាគិតចឹងដែរស្មាគិតចឹងដែរឥឡូវញោមដើរសួរលោកអង្គណាមួយត្រូវប្អូនជួនកកដាប្អូនផិនវុធីអង្គណាមួយត្រូវចដូនមួយត្រូវចទួតមួយអត់មានទេបើថ្មីត្បិតតែនិយាយទៅលោកកកដាអោលោកផិនវុធីម៉ែចេះថាទៅបញ្ចូលលោកនឹងហើយលោកចេះចូលតាមគេដែរចេះញឹមញឹមទៅណាស់ញោមណោះបើដេកាប៉ិតបើរកដេកូនកូនអ្នកណាកូនយាយនេះនេះពូនេះនៅខុំនេះនេះឯណោះអត់មានអាត្មាកូនលោកគ្រូកកដាធ្វើម្ជីជាតិពាកប្រឡងអីម្ដាយឈ្មោះជួនកកដាអត់សតអោះម្ដាយឪពុកឈ្មោះជួនកកដាម្ដាយផិនវុធីអត់សតអត់មានទេរឿងប្តីរឿងប្រពន្ធនេះញាតិញោមទេអ្នកថានោះអោះតែការប៉ັດបើនិយាយពីពូជអម្បោសាច់ឈាមកំណើតអានឹងមែនទេមែនបងប្អូនអាត្មាទេហើយបើអាត្មាគិតដូចញាតិញោមស្រួលបាត់អត់មានអីពិបាកសោះរស់តែពីរអង្គហ្នឹងទេតាស្នាតិចទៅវត្តនេះហើយដោយព្រះអង្គជួនកកដាស្រួលណាស់លោកអត់វត្តចឹងតើគេហៅលោកអត់វត្តដាក់ឈ្មោះហ្នឹងដាក់ឲ្យប្រឆេះប្រឆាត់ហើយអង្អើថាឲ្យគេចេះញោមមិនហៅឈ្មោះអាត្មាមិនត្រូវហៅទៅប៉ែឡោទៅប៉ោឡែចេះបើប៉ាឡោវាចលិះចលិះគ្នាវាចលិះនឹងប៉ែឡោវាចលិះនឹងប៉ោឡែមែនទេញោមបើដូចផិនវុធីផាត់តៈបណ្ឌិតាអត់មានចលិះស្អីលីងតែអញ្ចឹងអ្នកណាអានក៏ត្រូវណោះញោមណោះបើគាត់ទៅលោកគាត់ដាក់ឈ្មោះសោះក៏ខុសហើយហៅអីមកដាក់ស្អីដាក់ដាក់ហៅកកព្រះកកដាកកដាប្រែតែក្តាមនឹងកកដាប្រែក្តាមញោមមើលឡងយីមើលវចនានុក្រមមើលក៏ឡងយីឃើញខែកកដាខែហ្នឹងខែក្តាមអញ្ចឹងបាទភ្នែកដូចក្តាមញោមបើដាក់ឈ្មោះទៅឲ្យចលិះចលិះអញ្ចឹងអញ្ចឹងលោកទាំងអស់អត់មានកូនអាត្មាពីរអង្គហ្នឹងទេប៉ិនចូលមកបួសគឺជាកូនព្រះមិនអញ្ចឹងញោមហើយក៏ជាសង្ឃរតនៈដែលញោមកំពុងគោរពអញ្ចឹងអ្វីដែលយើងធ្វើទី1ដើម្បីប្រយោជន៍ជាតិនឹងឯងតើលោកគឺជាសមាជិករបស់ជាតិរបស់សង្គមជាប្រជាពលរដ្ឋខ្មែរដែលត្រូវមានសិទ្ធិទទួលយកនៅការអប់រំដែលមានសិទ្ធិទទួលនៅចំណេះដឹងគ្រប់បែបយ៉ាងទាំងអស់បាទហើយមួយទៀតគឺប្រយោជន៍សម្រាប់សាសនាគឺសាសនារបស់យើងទៅមុខទៅនឹងបានលោកម្ចាស់គ្រប់អង្គអ្នកបន្តវេនបាទអ្នកបន្តវេនអ្នកជួយផ្សព្វផ្សាយថែរក្សាទៅមុខទៅដោយដែលសាសនាមកដល់ថ្ងៃហ្នឹងបើសិនជាអត់មានអ្នកប្រាជ្ញាចាស់ពីមុនមកលោកជាអ្នកបន្តសាសនាទេតើថ្ងៃនេះមានសាសនាសម្រាប់យើងគោរពអត់ហើយញាតិញោមអត់មានទេមួយទៀតគឺដើម្បីយើងអរគុណដល់សាសនាដែលយើងបានជ្រកក្រោមម្លប់ពុទ្ធសាសនាដល់នៅប្រតនត្រៃប្រពុតប្រធរប្រសងជាទីតំទីរលឹកទាំងយើងបានចេះបានដឹងខុសដឹងត្រូវបំបាបអាក្រក់ល្អសខ្មៅ
ហើយមកនាំគ្នាចេះរស់នៅដោយគុណធម៌រស់នៅដោយមានសិលរស់នៅដោយបញ្ញាអីទាំងអស់ហ្នឹងគឺដោយសារតែសាសនាដឹកនាំយើងឥឡូវញោមសម័យតិចមើលសម័យថាបើខ្ញុំកើតមកអត់ស្គាល់ពុទ្ធសាសនាទេតើជីវិតខ្ញុំរស់នៅមានន័យអីហើយញាតញោមបើខ្ញុំកើតមកអត់មានសាសនាទេអត់មានធម៌ស្ដាប់ខ្ញុំអត់ដឹងអត់យល់រឿងប៉ុនរឿងបាបទេតើជីវិតខ្ញុំនឹងវាមានន័យកន្លែងណាវាមានអីបានត្រឹមតែកើតមកមានទ្រព្យមានសម្បត្តិចឹងហូបបានរស់ពីមួយថ្ងៃទៅមួយថ្ងៃឃ្លានហូបហូបឃ្លានឃ្លានហូបងុយដេកដេកងើបពីដេកធ្វើនេះធ្វើនោះឃ្លានរងចាំថ្ងៃងាប់ងាប់មកដល់ងាប់ទៅមិនចឹងញោមឥឡូវយើងមើលមើលបើសិនជាដកសាសនាចេញដកអំពើល្អដែលយើងធ្វើតាមពាក្យទូលមានព្រានបដារបស់ព្រះអង្គចេញតើជីវិតយើងវាថ្លៃកន្លែងណាវាមានន័យកន្លែងណាមិនមែនមានលៃមានន័យលយុស័កធំដុំឬទ្រព្យសម្បត្តិច្រើនឬរូបសម្បត្តិស្អាតទេអត់មានទេចេះទេបើមិនចឹងទេជីវិតរបស់យើងរស់នៅដោយសត្វទេរឆានចឹងដោយសត្វទេរឆានសត្វគោសត្វជ្រូកដែលបរិភោគរស់តែដើម្បីចាំថ្ងៃស្លាប់មកដល់ចឹងរងចាំតែថ្ងៃគេចាប់យកទៅលក់យកទៅប្រហារធ្វើជាមហូបទៅប៉ុណ្ណឹងឯងយើងនឹងចឹងដែរបើអត់មានពាក្យទូលមានព្រានបដៅរបស់ព្រះអង្គមកដឹកនាំយើងឲ្យធ្វើល្អទេជីវិតយើងរស់រាល់ថ្ងៃរស់កំដរថ្ងៃរះកំដរថ្ងៃលិចរងចាំតែមច្ចរាជមកដល់ប៉ុណ្ណោះចង់រសល់ក៏មិនដឹងស្អីទៅសល់ម៉ែឪមានគុណយ៉ាងម៉េចក៏មិនដឹងធ្វើអំពើល្អយ៉ាងម៉េចក៏មិនដឹងចេះអាណិតស្រឡាញ់ឲ្យទានដល់អ្នកដទៃយ៉ាងម៉េចក៏មិនដឹងជាតិមុខជាតិក្រោយត្រូវធ្វើអីសម្រាប់ខ្លួនឯងក៏មិនដឹងតែយើងដឹងមកពីណាឥឡូវហ្នឹងញោមមើលដែលយើងបានដឹងប៉ុណ្្នឹងអាហ្នឹងបើចំពោះព្រះអរិយបុគ្គលវិញគេនិយាយអំពីផលដែលព្រះអរិយបុគ្គលលោកបានសោតាសកតាគីអនាគីដែលគេពិចារណាថាដែលបានមកស្គាល់មគ្គផលដោយសារតែពុទ្ធសាសនាញាតញោមមើលលោកយាយវិសាខាហើយនឹងអាណាថាបណ្ឌិតកសែថៃហេតុអីបានគាត់សុខចិត្តលះបង់ទ្រព្យសម្បត្តិច្រើនមហាសាលដើម្បីកសាងវត្តនៅក្នុងពុទ្ធសាសនាហេតុអីបានជាប្របាទធម្មាសោកលោកកសាងចេតិយ84000ចេតិយកសាងវត្តអារាមគ្រប់ទីគ្រប់កន្លែងឧបត្ថម្ភសាសនាឲ្យសពផ្សាយគ្រប់ទីគ្រប់កន្លែងរហូតមកដល់ខ្មែរយើងហ្នឹងដោយសារអីដោយសារតែគាត់ធ្វើដើម្បីអរគុណដល់សាសនាអណាថបណ្ឌិតកសែថៃអណាថបណ្ឌិតកសែថៃគាត់បញ្ចេញវាចាថាការដែលខ្ញុំធ្វើនៅអំពើមានប្រមាណប៉ុណ្ណេះលះបង់ទ្រព្យសម្បត្តិដើម្បីកសាងវត្តចេតពុនឧបត្ថម្ភវិខុសំមកពីខ្ញុំធ្វើដើម្បីអរគុណជាការតបគុណដល់សាសនាដែលសាសនានាំខ្ញុំឲ្យបានមគ្គបានផលនាំខ្ញុំឲ្យមាននៅបញ្ញាឃើញទេអញ្ចឹងយើងលើកសេចក្តីហ្នឹងមកពិចារណាសម្រាប់ញាតិញោមវិញការដែលញាតិញោមបានមកដឹងខុសដឹងត្រូវមានសទ្ធាអីអីនេះគឺដោយសារសាសនាមែនឯងញោមណ៎អញ្ចឹងញោមធ្វើប៉ុណ្ណឹងអត់ច្រើមទេកសាងកុដិសាលាដើម្បីបូជាដល់សាសនាត្រឹមម្នាក់2-300,000-2-3,000ដុល្លារកុំស្មានថាច្រើនអត់ច្រើនទេប៉ុណ្ណឹងនោះធ្វើកុសលផ្សេងទៀតគ្រប់ទីគ្រប់កន្លែងដែលញោមធ្វើទៅហើយក៏អត់តាន់ច្រើនដែរណាញោមណា
ព្រោះតម្លៃរបស់យើងដែលយើងបានមកពីសាសនាហ្នឹងគឺវាថ្លៃជាងទ្រព្យសម្បត្តិហ្នឹងទៅទៀតទ្រព្យសម្បត្តិដែលយើងនៅសល់ដែលយើងអត់បានយកទៅជួយជាតិជួយសាសនាទាំងប្រមាណទោះបីយើងមិនយកទៅធ្វើហើយងាប់ទៅក៏គង់អស់ដែរណោះខ្ញុំណោះណែថ្ងៃហ្នឹងដែលខ្ញុំនៅធ្វើអាចនៅមានធនាគារនៅប៉ុណ្ណេះផ្ទះខ្ញុំជួលឲ្យចិនបានមួយខែប៉ុណ្ណេះដីខ្ញុំជួលឲ្យចិនមកបានប៉ុណ្ណេះដីកន្លែងនោះលក់ទៅបានប៉ុណ្ណោះណែដែលយើងអង្គុយគិតចឹងបានដោយសារជីវិតរស់ទេញោមបើស្លាប់ពីម្សិលមិញបាត់ចប់បាត់ហើយញោមនេះប្រាប់យកទៅបន់ទៅទេតើបើសិនជាយើងស្លាប់ពីម្សិលមិញបាត់តើថ្ងៃនេះញោមបានមកគិតចឹងអត់បានទេអត់ទេបាទចឹងសំនាងហើយហេងហើយដែលយើងបានរស់មកដល់ថ្ងៃនេះហើយកុំថាណាថ្ងៃម្សិលមិញក៏ជាថ្ងៃដែលយើងអាចស្លាប់ម្សិលមួយថ្ងៃក៏ជាថ្ងៃដែលយើងអាចស្លាប់អាទិត្យមុនខែមុនឆ្នាំមុនក៏ជាថ្ងៃដែលយើងអាចស្លាប់វាមិនមែនជាថ្ងៃសម្រាប់តែគេស្លាប់ទេវាអាចយើងដែរប៉ុន្តែវាហេងដោយសារមានបុណ្យត្រូវត្រង់ណោះខ្ញុំណោះបានបុណ្យនៅត្រូវត្រង់ឧបនិស្ស័យនៅមានចឹងទៅក៏បានរហូតមកដល់ជួបផិនវិធីជួបជួនកកដាលៀងសំណាងមិនចឹងអើហើយចេញផុតពីនឹងទៅទៀតអត់ទៀងទៀតចេញចេញដំណើរអត់ទៀងទៀតដឹងកកដាមុននៃកផិនវិធីមុននៃកលៀងសំណាងមុននេះនេះឬក៏មានបុណ្យលើក្រោយទៀតមិនដឹងបាត់ញោមណាហើយនៅឃើញមុខញោមណាអត់ដឹងទេមិនចឹងនេះសំបីបុណ្យហ្នឹងដាក់ថ្ងៃមក3 4ខែនេះណាមានញោមប្រមាណណែអស់ដែលញោមគុំចាំមកប៉ុណ្្នឹងឲ្យទៅដល់ថ្ងៃប៉ុនថ្ងៃទី23ហ្នឹងទៅជួបជួនកកដាផិនវិធីទៅបានប៉ុន្តែដល់ពេលចិត្តប៉ុនស្លាប់បាត់មិនចឹងមិនខ្វះទេអស់នៅ3 4នាក់ដែរស្រួលមកក្រុងបស័យអនុហ្នឹងបើមានណាអូអាត្មាធ្លាប់ជួបហើយពេលធ្វើប៉ុនសិតទៅឲ្យលោកដាក់ថ្ងៃឲ្យខ្លាចអត់បានអាត្មាហើយដល់ទៅពេលចិត្តដល់ថ្ងៃប៉ុនសិតតែផ្ដាច់ប៉ុនវិញព្រោះម្ដាយនឹងប្រាប់កូនថាកូនឯងបើថាធ្វើប៉ុនឲ្យអញមុនលោកឲ្យបានបើមិនបានជួនកកដាឲ្យបានផិនវិធីដែរហើយព្រះអង្គជួនកកដាលោកមាននៅណាលោកទៅអូស្ត្រាលីនោះតែអញ្ចឹងយកទៅគុណណាឥឡូវទៅគុណដើម្បីឲ្យបានព្រោះម៉ែកណាចង់ជួបម្ដងព្រោះគាត់ថាឲ្យទៅបានធ្វើប៉ុនម្ដងមុនទៅគុណឲ្យបានឥឡូវដើម្បីបានទៅគុណឲ្យទៅគុណដាក់ថ្ងៃឲ្យដាក់ទៅរំលងឡើងចិត្ត3ខែ3ខែខាងមុខដាក់ថ្ងៃឲ្យត្រឹមទៅតែបើដល់ពេលចិត្តដល់បុណ្យមុនបុណ្យ2ថ្ងៃគាត់ទូសាបថាបុណ្យគាត់ឈប់ធ្វើវិញអាត្មាថៃអាត្មាខុសរឿងអីទាំងដឹកគុណមែនដឹកគុណខុសទេហើយចាំបើអាត្មាអត់ខុសមិនក៏ចាំបុណ្យខ្ញុំឯងក៏អាត្មាដាក់ថ្ងៃឲ្យឃើញចង់បានណាឥឡូវមិនក៏មកថាដឹកគុណឲ្យឈប់ទេវិញឈប់មុនវិញចាំធ្វើណាបើម្ដាយកណាស្លាប់បាត់ហើយបូជាម្សិលមិញហើយយាយអាត្មាចេះនឹកគិតចោះយាយយាយក៏តា2ថ្ងៃទៀតរស់មកឲ្យផត់ឲ្យគ្នាខាតមកក្រែទៅទេទៅហ្នឹងវាមិនទៀងអញ្ចឹងហ្នឹងញោមបើអាគៀកថ្ងៃហ្នឹងឯងវាទៅជាលែងបានហើយគុំយូរហើយគុំឡើង4 5ឆ្នាំដល់គុំចាំជួបលោកទីផត់អត់បានជួបដដែលណោះញោមទៅណាចឹងរឿងហ្នឹងវាមិនទៀងជីវិតយើងអញ្ចឹងចឹងបានថាបានរស់នៅមានឱកាសមានពេលវេលាយើងចេះតែបែងចែកទៅណាញោមណាធ្វើទៀនធ្វើអីដឹងតិចតួចទៅចំក្រោយទៅណាឧទាហរណ៍ថាមួយជីវិតហ្នឹងយើងធ្វើបុណ្យអស់ $50,000 តែអារបស់ដែលសល់នៅហ្នឹង $500,000
ស្រាប់តែយើងថ្ងៃដែលយើងស្លាប់យោមថាដាំណោះអា5000យើងធ្វើបុណ្យណាអាហ្នឹងណាជួយយើងដល់ជាតិក្រោយតែអា500,000 ដុល្លារវាទៅណាញោមទៅណាហេកូនចៅទៅហើយសួរថាកូនចៅមានបានទៅដឹងយើងធ្វើកូនចៅមានដឹងប្រែតទេអត់ទេបងអ្នកជួយយើងការពារយើងទៅនរកមិនអោយទៅប្រែតសម្រាប់ចុងក្រោយគឺមានតែបុណ្យហ្នឹងឯងដែលសម្រាប់មកពីបញ្ញាជួយជាតិជួយសាសនាអនុមោទនាបានណាញោមប៉ុណ្ណាទេច្រើនយ៉ាងណឹងទៀតបើអញ្ចឹងប៉ុណ្ណឹងចុះបានឱកាសសំដែងធម៌មានប្របានប៉ុណ្ណេះលើសលួសខ្វះខាតយ៉ាងណាសូមខន្តីអធិស្ឋានអភ័យទោសតើហើយលើសលួសខ្វះខាតអីប្រគល់លើព្រះមហាថាព្រះអង្គជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុសាធុញាតិញោមអើយអើយញាតិញោមយប់នៅយប់នៅចុកជើងនៅយ៉ាអីបើពួកយើងមិនដឹងនេះផងហ្នឹងយូរយូរដងមែនទេញោមណាបើញោមដែលមាន friend Facebook ជាមួយគ្នាឃើញរាល់ថ្ងៃចេះវាយាយអត់ចេះលេងស្ដាប់រ៉ាឌីយ៉ូលឺសំឡេងដែលឃើញមុខមែនទេញោមណាមានតថៃថ្ងៃហ្នឹងយប់ជ្រៅមួយថ្ងៃក៏មិនអីឈឺចង្កេះឈឺកងមួយថ្ងៃក៏មិនអីតែទទួលបានមកវិញនៅអ្វីនៅអ្វីប៉ុនញ៉ែញោមប៉ុនបោកនឹងប៉ុនកំបីបាត់បាបនោះគួបិទក៏បើកហេញ៉ែញោមរឿងបានរឿងបានរឿងបងជារឿងធម្មតាតែសំខាន់បិទបាបនឹងកុំឲ្យកើតមានបន្តទៀតមែនទេញោមព្រះអនុថែបជាមកពីរោះយើណាវ័យដែលញោមត្រូវកំពុងធ្វើឥឡូវនេះហើយមិនមែនការបជានេះឲ្យសម្លឹងឃើញទៅតែប្រាសាទនាងខ្មៅឯងឲ្យគ្រប់វត្តមើលឲ្យឃើញគ្រប់វត្តជាប្រយោជន៍របស់សាសនាអាត្មាពីរអង្គនេះក៏ដូចជាលោកគ្រូភ្នំសូក្រុមរបស់នីតិអប់រំជីវិតតាមកលោពុទ្ធសាសនានេះណាដំបូងឡើយគំនិតគិតគឺមិនបានទៅហូតទៅដល់ឃើញកូនសិស្សរាប់រយអង្គទេដំបូងឡើយគិតថាត្រឹមតែមកសហការគ្នាធ្វើជានីតិមួយដើម្បីផ្សព្វផ្សាយពធទេសនាឲ្យញោមស្ដាប់កាលហ្នឹងតែអាត្មាម្អងឯងបងផុនវុធីឲ្យចូលប៉ោះរដ្ឋយោកាលនោះមិនហ៊ានចូលទេសោកចិត្តនៅចាំលើទូរស័ព្ទឲ្យអត់ហ៊ាននិយាយរដ្ឋយោទេដំបូងណាញោមឲ្យអាត្មាមហាថៃអីនិយាយទៅកណាចាំស្ដាប់ហើយអូបេរ៉ាទ័រក៏ដឹងលើទូរស័ព្ទក៏ដឹងកាលដំបូងនៅប៉ុស្តិ៍អប្សរានោះឆ្នាំ2009ក្រោយមកញោមញោមមុនទេមុនជួនកាកដាប្រាប់ញោមញោមមកយក2អង្គទៅអីអាទៅម្អងឯងពិបាកទៅមកក៏ពិបាកបាន2អង្គក៏ជែកគ្នាលេងអះ2ក៏2កូនមុនប៉ងភិនវិធីទៅជីះឡានពេលខ្លះទៅដល់ស្ទឹងត្រង់មកទៅដល់កំពង់ចាមមកទេហើយអត់អីជីះសង់ផ្ទះគាត់មកយប់ទេសដេកផ្លូវបើក្រោយមកញាតិញោមក៏ចេះតែនិមន្តតតមកប
ាឡោប៉ាឡោភិនវិធីប៉ាឡោភិនវិធីមកគិតថាលោកគ្រូអង្គនេះក៏ស្រុកកំណើតនៅប្រាសាទនាងខ្មៅលោកគ្រូអង្គនោះក៏ធ្លាប់ស្គាល់គ្នាលោកគ្រូសែនអីក៏ធ្លាប់ស្គាល់គ្នាសហការគ្នាជាក្រុមហើយដើរសំដែងធម៌ទេសនាឲ្យញាតិញោមស្ដាប់កាលហ្នឹងមិនគ្រប់ប៉ុស្តិ៍រ៉ាឌីយ៉ូញោមឮកាលហ្នឹងកាលហ្នឹងមិនធ្លាប់ឮប៉ាឡោមែនទេញោមណាកាលមិនទាន់សូវមានរ៉ាឌីយ៉ូនោះកាលហ្នឹងមិនកំពុងសោមចាក់ដូចជាកន្លះកន្លះម៉ោងមែនទេញោមណាកាលជួនកាកដាឲ្យភិនវិធីនៅកន្លោះនោះឥឡូវមានកូនឯហ្នឹងចឹងបានទេតើតេយូយូរហងៃមួយថ្ងៃ3ក្រែ4ក្រែខ្ញុំសួរសួរពីអង្គហ្នឹងមិនមែនអង្គនេះអត់បានដើរជាមួយទេបើថាទៅទេបាត់ដបងហើយដាក់ក្បែរស្រុកហ្នឹងហើយ3ក្រែ4ក្រែបន្តផ្លូវរហូតអត់ទាន់ត្រឡប់មកវត្តទេចិត្តមួយអាទិត្យស្គាល់វត្តបទុមបតីបានម្ដងព្រលឹមឡើងម៉ោង5ចេញទៅទៀតទេទៀតយកមកគិតណាអាការដើរទេរហងៃយកមកគិតថាតើយើងដើរទេរហងៃហ្នឹងបានប្រយោជន៍ស្អីខ្លះថាបានសម្រាប់ញាតិញោមស្ដាប់បានសម្រាប់ញាតិញោមឮចុះយើងអ្នកទេសណាសល់អីសល់តែត្រឹមតែទេសហើយយកខ្សែអាចម្ចាស់រដ្ឋយោប៉ុណ្ណឹងឬហើយយើងថ្ងៃមុខនឹងធ្វើម៉េចបើត្រឹមតែមកទេសឥឡូវញោមទទួលស្គាល់មកប្រទេសហើយថាជួនកាកដាហ្នឹងអ្នកទេសហើយភិនវិធីអ្នកទេសហើយតែប្រយោជន៍អីដែលយើងមកគិតអីគិតទៅមែនទេសហើយចប់ទេសហើយចប់ទេសហើយចប់ត្រឡប់មកវត្តលំឡើងចេញទៅទេទៀតទេហើយចប់ត្រឡប់មកវត្តតើបានចំណុចអីវាអត់តើចែកទៅអ្នកចេះដឹងមួយណាអត់តើអញ្ចឹងអ្នកណាខ្លះអត់គិតទៅអស់យើងគិតនាំគ្នាសហការគ្នាជួយបង្ហាត់បរៀនកូនសិស្សវិញក្រៃលោកអស់ពីយើងទៅកូនសិស្សគេតឃើញទេញាតិញោមចាំវត្តណាណោះដែលយើងត្រូវធ្វើព្រោះកាលហ្នឹងនៅម្ពិញហ៎អាត្មាជពះគុណវត្តប្រាសាទនាងខ្មៅច្រើនណាស់លោកគ្រូភិនវិធីនោះក៏ជាសិស្សចាស់នៅប្រាសាទនាងខ្មៅឯលោកគ្រូនេះក៏សិស្សចាស់ឥឡូវយើងគិតទៅជួយការងារវត្តប្រាសាទនាងខ្មៅព្រោះកាលហ្នឹងប្រាសាទនាងខ្មៅមាន50អង្គ40អង្គអីជួយលោកគ្រូតាកាលហ្នឹងលោកគ្រូធំប្រជជន100ជាងសកលនោះនាំគ្នាមកគិតណាអញ្ចឹងយើងដើរទេបានរបស់ពីការទេយកមកចិញ្ចឹមកូនសិស្សហីដូចចឹងដូចស្រួលដូចសុបាយគិតចឹងណាយកហីដូចសុបាយអញ្ចឹងយើងទៅទេឡានយើងមានដាក់អង្គគូឡានដឹកចូលវត្តប្រាសាទនាងខ្មៅយកកទទួលលោកប្រាប់លោកគ្រូធំថាទទួលលោកគ្រូទទួលអត់អីលោកគ្រូតាលោកសុបាយបតីខ្ញុំកូនចៅមកពីម្ពិញមកជួយសុបាយបាន2ឆ្នាំសកលបាទកណ្ដឹងអាស្វាមិនទាន់យកសាលាទេនៅលោកគ្រូតាយកសាលាហើយស្មាគ្នាស្មានេះគ្មានទួលទីអីទេបតីមកជួយដល់ឲ្យជួយចុះជួយឡើងលោកគ្រូធំសកលបាទអេអស់ហើយយើងឥឡូវធ្វើគ្នាយើងចាត់ចែងទៅទទួលថែមថែមគិតថាណែអាការទេសនារបស់យើងបានចំណេះដឹងដល់ញាតិញោមបានជួយបដោះបដាក្មេងៗជំនាន់ក្រោយផងអញ្ចឹងណាញោមដល់តែគិតមើលថាអាហ្នឹងវាជាប្រយោជន៍បានយើងនាំគ្នាធ្វើហើយឥឡូវមើលមកអាដូបអណែលនេះទាំងអស់ហ្នឹងទាំងអស់ហ្នឹងហើយខ្មាហ៊ាននិយាយហ៊ាននិយាយថាវត្តប្រាសាទនាងខ្មៅហ៎បើអត់ភិនវិធីអត់ជួនកាកដាកូនចៅទាំងអស់ប្រហែលជាអត់ហើយមែនណាញាតិញោមចឹងមកប្រយោជន៍ដែលយើងត្រូវធ្វើឥឡូវនេះនាំញាតិញោមចេះស្ដាប់ធម៌ឥឡូវនាំញាតិញោមចេះកសាងទីជំរកឲ្យសង់ហើយបដោះគ្នា
ឥឡូវគ្នានៅនេះថ្នាក់ទី1ទី2ទី3ដល់លោកគ្នាទៅឡើងថ្នាក់ទៅភ្នំពេញចំណេះរបស់គ្នាមានហើយយើងសប្បាយចិត្តពេលដែលគេកព្រីអត់ម៉ែអត់អើយើងជួយអញ្ចឹងគេបរៀនគេបរៀនកខញោមអត់ចេះអសរ5 10ឆ្នាំអត់ទាន់ចេះកខញោមគិតមើលហើយមិនមែនតែម្នាក់ទេដែលអត់ម៉ែអត់អើនោះ5 10ឆ្នាំ3 10ឆ្នាំមិន10ឆ្នាំហើយសួរនែណែចេះកខនោះថាអត់ចេះផងកាលនៅមិនទាន់បួសញោមអាឡ័យតែឲ្យមើលប្អូនញោមអាឡ័យតែទៅរកស៊ីនៅនេះចេះតាមគាត់ទៅនេះទៅនោះចឹងអត់បានរៀនហើយដល់ទៅពេលឥឡូវម៉ែឪលែងគ្នានៅសាលមួយជិះដូនជិះដូនយកមកផ្ញើប៉ាឡោយនេះអាងឹតមុខឈឹងនេះកខស្អាតស្អីស្អីបណ្ដោយទទួលមិនដំបងតែសាលាបាលីទី1ទី2ទី3ស្រាប់តែទទួលមកមិនមែនតែទី1ទី2ទី3ថ្នាក់មតីនោះស្រាក់អាស្រាក់អេស្រាក់អីហើយដល់ទៅពេលថ្នាក់មតីគេចូលរៀនយំស្ដាប់នៅក្បែរវត្តហ្នឹងគៀនហ្នឹងលឺពីម្ដងពីពីពីដង4ពី3ដង5 6ហើយទៅមិនលោកសូត្រអាហ្នឹងថាលោកអត់ចេះអសមិនបរៀនអាហ្នឹងមែនទេញោមចឹងមតី3 4ថ្នាក់ចេញពីមតី3 4ថ្នាក់ហ្នឹងមកបានចូលមកថ្នាក់ទី1បាទថាម៉ែអេកាវៃចានៈសេប្រែថារីបោវៃចានៈយោប្រែថារីទាំងឡាយរៀនអាហ្នឹងរៀនអាហ្នឹងចេះអាហ្នឹងបានយកមកអំបែកយល់នៅក្នុងបាលីប្រែបានរៀនភាសាអង់គ្លេសក៏រៀនអីក៏រៀនតើគ្នាបានអាហ្នឹងហើយយើងធ្លាប់តែឃើញក្នុងនាមអាត្មាអត់ម៉ែអត់អើកព្រាហើយរកចំណេះដឹងខ្លួនឯងរួយរៀនអត់កើតម៉ែក្រអីក្រដូចលោកណាស់ចឹងយើងពេលដែលយើងមានអារម្មណ៍ដូចគ្នាក្នុងនាមជាអ្នកកព្រាដូចគ្នាយើងយល់ថាគ្នាត្រូវការអីចឹងហើយបាននាំគ្នាធ្វើអាហ្នឹងដល់ពេលគ្នាចំណេះដឹងមានក្នុងខ្លួនតើដល់ភ្នំពេញមកលេងគ្រូម្ដងមើលទៅគេសួរគេរៀនដល់ណាហើយលោកកណាឆ្នាំទី1បញ្ញាបត្រនេះអីយើគិតអីក្រនបើចូលបញ្ញាបត្រណាខ្លះគេរៀនចប់ដោយលោកគ្រូវ៉ាន់សេហាមិនសិលមិញលោកទាំងទទួលបញ្ញាបត្រជាន់ខ្ពស់ថ្នាក់អនុបណ្ឌិតណាមិនសិលមិញលោកទាំងមកថ្ងៃហ្នឹងដែរវ៉ាន់សេហាហ្នឹងកូនចៅចេញពីភាសានាងខ្មៅដែរទទួលបានអនុបណ្ឌិតខ្ញុំគាត់មើលតើមេគ្រូហ្នឹងលោកសប្បាយចិត្តយ៉ាងណាឥឡូវឲ្យទូរស័ព្ទមកគ្រឿងត្រឡប់ទៅវិញបើតោះដល់វត្តបានឲ្យឥឡូវអត់ឲ្យទេព្រោះលើកទឹកចិត្តធ្វើកូនចៅប៉ិនដល់ទៅពេលហ្នឹងគេទទួលដល់សញ្ញាបត្រជាន់ខ្ពស់នោះត្រូវមានកដោឲ្យគេបន្តិចដែរគេខំមែនទេខ្ញុំណោះក្នុងនាមយើងជាម៉ែឪមែនទេនៅមកកោកទៀតរៀននៅបញ្ញាសាស្ត្ររៀននៅសាលាមហាវិទ្យាល័យនេះនោះត្រូវការយើងបងសាលាឲ្យត្រូវការយើងចេញកន្លែងឲ្យនៅត្រូវការយើងឧបត្ថម្ភលោកដល់ខែទេលោកគ្រូដល់ខែហើយនេះឲ្យដល់ខែចាំបាច់ប្រាក់ចុះបើអត់លុយហើយសួរលោកមើលដែលលោករៀននឹងសួរមានម៉ែអើថាអត់មានទេស្លាប់បាត់ហើយម៉ងឈ្មោះគុលសទ្ធារៀននៅបញ្ញាសាស្ត្រចិត្តចប់ហើយ